គេស្ដាប់ធម៌ព្រះទៅណគេលះទៅនៅសេចក្តីទុកនឹងបានគ្មានបើមកគិតពីអ្នកសិក្សាកពីព្រះបើគិតទៅគ្មានអ្នកណាទុកមនុស្សយើងរាល់ថ្ងៃនេះអ្នកខ្លះចេះត្អូញរៀបរាប់ម្នាក់ម្នាក់ថាខ្ញុំកណាដូចគ្មានអ្នកណាទុកដល់ខ្ញុំកណាទេអាពាក្យហ្នឹងដូចលឺគ្រប់គ្នាទាំងអស់អាមួយមកអួតថាដូចគុណហើយកណានេះដូចតាំងពីកើតមកដូចរអឺសេចក្តីសុខមិនឃើញកណាថាលើលោកនេះដូចគ្មានអាណាទុកដល់កណាដល់ពេលអ្នកផ្សេងទៀតគេថាយាយឯងទុកប៉ុណ្ណឹងខ្ញុំទុកលើសយាយឯងទៀតដល់យាយមួយទៀតថាខ្ញុំទុកលើសយាយឯងទៀតចឹងមានន័យថាម៉េចមានន័យថាសេចក្តីទុកហ្នឹងវាតែងប្រកបចំពោះគ្រប់សត្វលោកទាំងអស់គ្រាន់តែរូបភាពនៃបញ្ហាហ្នឹងវាផ្សេងផ្សេងពីគ្នាព្រោះអាត្មាគិតមើលទៅទុកដែលញាតញោមរាប់ប្រាប់អាត្មាហើយតែងសុំធម៌អប់រំចិត្តណាអាត្មាថាដូចមិនទុកដល់នាងបដាចាទេញាតញោមធ្លាប់ស្គាល់នាងបដាចាមែនទេនឹងក្នុងថ្ងៃតែមួយញោមគិតមើលញោមរីថ្ងៃតែមួយប្រតតាមួយទេមិនអញ្ចឹងញោមហីប៉ុន្តែនាងបដាចាក្នុងថ្ងៃតែមួយហ្នឹងប្តីក៏ត្រូវស្លាប់ថ្ងៃហ្នឹងដោយសារពោះចឹកអាកូនទាំងពីរអាមួយខ្លែងស្រាកយកទៅអាមួយលងទឹកអាកូនទាំងពីរក៏ស្លាប់ក្នុងថ្ងៃហ្នឹងអាប្តីក៏ស្លាប់ក្នុងថ្ងៃហ្នឹងអាថ្ងៃហ្នឹងវាភ្លៀងខ្លាំងជុះខ្លាំងអាផ្ទះខ្លួនឯងនោះម្ដាយឪពុកដែលជាសេដ្ឋីនោះជាមួយនឹងបងប្រុសម្នាក់ហ្នឹងក៏ត្រូវខ្យល់ព្យុះអលំផ្ទះហ្នឹងឆេះស្លាប់ទាំងអស់មកគ្រួសារហ្នឹងទៀតឪពុកម្ដាយបកើតហើយនឹងបងប្រុសបកើតហ្នឹងក៏ស្លាប់ក្នុងថ្ងៃតែមួយគ្នាហ្នឹងអាថ្ងៃភ្លៀងខ្លាំងហ្នឹងអញ្ចឹងនាងមានតែបងប្រុសម្នាក់និងឪពុកនិងម្ដាយហើយនឹងប្តីខ្លួនឯងហ្នឹងជាអ្នកបំរើនេះនាងបដាចានេះមិនមែនគិតគិតទៅមិនមែនមនុស្សល្អហ្មងទេគឺកម្មខ្លួនឯងដែរញោមមន្ត្រីអ្នកមានមុខមាត់មកកកោកទៅស្រីតដឹងអត់យកទៅស្រឡាញ់អ្នកបំរើខ្លួនឯងបើអាហ្នឹងវាពិបាកដែរញោមនិស័យគេនឹងមនុស្សយើងចឹងញោមពិចារណាមើលអ្នកខ្លះស្ត្រីនឹងស្អាតដូចទេពអប្សរប្រុសល្អដុកទ័របណ្ឌិតមកតដឹងមកកកោកអត់ស្រឡាញ់គេទៅស្រឡាញ់ប្រុសកឆិតច្រមុះណានោះហ្នឹងហាខ្មៅកញេះខ្ទាបកញែងនោះហ្នឹងស្អីគេហើយប្រុសខ្លះហ្នឹងស្អាតដូចទេវបុត្រតមកត្រូវត្រូវជាមួយប្រពន្ធខ្មៅហើយទៀបនឹងអាភ្នែកចលៀងមកខាងទៀតនិស័យគេនឹងដូចអាត្មាបើគិតមើលទៅពូជទាំងអស់ញោមឃើញទេកម្មដែលយើងសន្សំមកមិនវាត្រូវតែរៀបឲ្យយើងចឹងមកបាទទោះបីយើងចង់បានអ្នកល្អក៏អាចិត្តយើងហ្នឹងវាអត់ទៅរុញយើងអាកម្មហ្នឹងវាអត់រុញយើងទៅអ្នកល្អដែរវាមករុញយើងទៅក្នុងផ្លូវដែលមិនល្អដូចនាងបដាចាអញ្ចឹងមន្ត្រីតដឹងមកកកោកអត់យកហើយមកត្រូវអ្នកបំរើខ្លួនឯងមករស់វេទនាអញ្ចឹងទៅហើយឯងជាកូនសេដ្ឋីកដុំពីរអ្នកមានមុខមាត់មួយទាំងមូលក្នុងថ្ងៃតែមួយនាងនឹងស្លាប់ទាំងប្តីស្លាប់ទាំងកូនស្លាប់ទាំងម្ដាយស្លាប់ទាំងឪពុកមកលើកឲ្យយេរីពិចារណាណាហ្នឹងហើយស្លាប់ទាំងអស់ក្នុងថ្ងៃតែមួយដបងអាកូនស្លាប់ប្តីស្លាប់អត់ទាន់ដល់ថ្នាក់ឈួតទេដល់មកដល់ផ្ទះខ្លួនឯងឃើញភ្លើងហុយហុយនេះហើយសួរអ្នកស្រុកថាឲ្យចុះម៉េចផ្ទះខ្ញុំឲ្យខ្ញុំរើទៅណាហើយចុះបើទៅនៅមួយប្តីរាប់ឆ្នាំហើយអត់ដែលបានមកផ្ទះនោះរើទៅណាហើយថាមានរើទៅណានាងហើយអ្នកស្រុកគេប្រាប់ថាភ្លៀងខ្យល់យប់មិញហ្នឹងផ្ទះនាងហ្នឹងអាលំហើយភ្លើងឆេះឆាបស្លាប់ទាំងអស់មកគ្រួសារនាងហ្នឹងគ្រាន់តែលឺប៉ណ្ណឹងឈួតហ្មងឲ្យស្លាប់ដល់ងើបពីស្លាប់មកឈួតទៅជាដើរស្រាបប៉ុន្តែដោយអំណាចនៃការស្ដាប់ទៅនៅព្រះបរិត្តស្ដាប់ទៅនៅព្រះសទ្ធំនឹងឯងមកមិនបញ្ជាក់ទៅមុខទៀតទេនឹងពេលដែលនាងនឹងឈួតដើររហូតទៅដល់វត្តចេតពុនព្រះអង្គពងសម្ដែងធម៌នឹងដើរស្រាបទៅរកព្រះអាគេពងស្ដាប់ធម៌ហ្នឹងពងស្ដាប់ធម៌អញ្ចឹងដើរចូលមកនេះគេដេញចេញទៅដំបងបើព្រះសម្មាសម្ពុទ្ធព្រះអង្គញៀនដឹងព្រះអង្គថានិស័យរបស់នាងត្រូវដល់ហើយដល់ពេលវេលាត្រូវប្រោសហើយព្រះអង្គអត់ឲ្យដេញចេញទេឲ្យនាងដើរចូលមកប៉ុន្តែអ្នកនៅតែនឹងមេនុកម្នាក់និងឧបាសកម្នាក់គាត់កើតទៅនៅសេចក្តីជ្រះថ្លាមានបញ្ញាគាត់ដកអាកសែងរុំខ្លួនរបស់គាត់នឹងរុំខ្លួនឲ្យនាងនឹងទៅហើយឲ្យនាងនឹងលូនចូលទៅដើរចូលទៅទៅដល់ឈរមុខព្រះដល់ព្រះអង្គញ៉ាំងអធិវុទ្ធិប្រើដោយរិទ្ធគឺឲ្យញៀននាងហ្នឹងគឺចូលក្នុងសំណាញ់ញៀនរបស់ព្រះអង្គតែម្ដងឲ្យចេះដឹងខុសដឹងត្រូវព្រះអង្គពោលតែមួយម៉ាត់ទេព្រះអង្គប្រើរិទ្ធហើយព្រះអង្គពោលមួយម៉ាត់ថាចូលនាងមានស្មារតីឡើងដោយឧបមាដូចកូនយើងពងកើតទុកម្ដាយមករឺទ្រូងឬខ្នងតកូនតាំងចិត្តឡើងតាំងស្មារតីឡើងគ្រាន់តែលើពាក្យម៉ែឲ្យងែលទ្រូងប៉ុណ្ណឹងអាភ័យ100នៅសល់តែ5ទេមិនអញ្ចឹងណាញោមណាធ្លាប់ទេធ្លាប់ពេលយើងមានទុកម្ដាយងែលទ្រូងទេអឺហ្នឹងហើយពេលងែលទៅកក់ក្ដៅយ៉ាងណាព្រះអត់ងែលទេគឺព្រះអង្គប្រើដោយរិទ្ធព្រះអង្គគង់លើអាសនៈអញ្ចឹងនាងនៅមុខអញ្ចឹងព្រះអង្គប្រើដោយរិទ្ធហើយព្រះអង្គពោលថាចូលនាងមានស្មារតីឡើងកាលណាប៉ណ្ណឹងភ្ញាក់ព្រឺតដូចកញ្ចាក់អញ្ចឹងណាញោមបានដឹងខុសដឹងត្រូវអង្គុយស្ដាប់ពធសម្រាប់នឹងព្រះធម៌ជាន់ខ្ពស់បួសជាភិក្ខុនៃសម្រាប់ជាអេហិភិក្ខុអស្ចារ្យណាស់ចឹងណញោមញោមរីបើថាម៉េចម៉េចទៅបួសប្រព្រឹត្តធម៌នឹងហើយវត្តយើងណឥឡូវស្រុកខ្មែរយើងឥឡូវមានភិក្ខុនៃទេតាមានវត្តភិក្ខុនៃខាងតៃវ៉ាន់គេមកបង្កើតហ្នឹងមានភិក្ខុនៃឥឡូវហ្នឹងពីមុនខ្មែរយើងអត់មានទេអឺណោះចឹងយើងរៀនលះទៅនៅសេចក្តីទុកហ្នឹងខ្លះហោប្របាទប្រសេនតិកោសលពេលពនាងមលកាដែលជាមហេសីសោយទីបង្គត់ទៅអត់សោយព្រះកាយាផ្ទុំកំលក់នឹកមហេសីណានេះអាត្មាចេះតសើប្រុសប្រុសដូចកម្រមានប្រុសណាល្អដូចប្របាទប្រសេនតិកោសលហ្នឹងញោម។ ពនាងមកលកាសោយទីវង្គតទៅយំសោយសោព្រះវេលាលេខបោកក្បាលអង្ក្រែរហូតណាយាយហើមដៃហើមជើងអស់នឹកប្រពន្ធស្រឡាញ់ប្រពន្ធអាត្មាតាំងពីបួសមកតាំងពី2 10ឥឡូវខ្សែដូចអត់ដែលឃើញប្តីណាមួយប្រពន្ធស្លាប់យំបោកក្បាលអង្ក្រែសោះដូចអត់ដែលឃើញញោមបើមើលរឿងហ្នឹងទៅប្របាទប្រសេនតិកោសលក្នុងកពីគេបញ្ជាក់ថាអត់សោយព្រះកាយាអត់ផ្ទុំអត់អីទាំងអស់ហើយមន្ត្រីណាមានកិច្ចការសំខាន់ចង់ចូលគាល់គិតរឿងរាជកិច្ចលែងគិតទាំងអស់លះចោលទាំងអស់វនឹកប្រពន្ធខ្ញុំប្រពន្ធនោះវាល្អពេកពនាងមកលកានោះដឹងខុសដឹងត្រូវចេះទុកចេះដាក់ណែកន្លែងហ្នឹងយកជាមេរៀនសម្រាប់ជីវិតយើងទៀតហើយញោមញោមជាស្ត្រីយើងជាស្ត្រីស្ត្រីប្រកែមិនមែនប្រកែប្រច័នប្តីទេហើយក៏មិនមែនប្រកែតាមដានប្តីដែរគឺស្ត្រីប្រកែដូចពនាងមលកានេះអាពេលឃ្លាតទៅឲ្យប្តីវាយំវាស្ដាយវាបោកខ្លួនសំណោះចំពោះយើងដូចថាស្ដាយសំណោះចំពោះយើងពេលដែលយើងឃ្លាតឆ្ងាយគឺស្ដាយសំណោះមិនថាឃ្លាតរស់គឺឃ្លាតស្រាប់ឲ្យគេនឹកឲ្យគេលឹកឲ្យគេចងចាំពីយើងពេញមួយជីវិតណាអាហ្នឹងបានស្ត្រីមានតម្លៃហ្នឹងហ่ะមិនស្ត្រីមានតម្លៃជិះម៉ូតូតាមប្តីទេញោមណាញោមអឺហ្នឹងហ่ะអាហ្នឹងជាមេរៀនជីវិតយើងមួយដែរញោមមើលណោពនាងមលកាដល់ល្អពេកចឹងប្តីនេះអស់ចាណាស់ហើយសញ្ជាតិជាស្ដេចនេះញោមហើយបើគិតសញ្ជាតិជាស្ដេចនេះស្រីស្នំចង់ប្រភេទអាម៉េចក៏បានដែររឿងអីត្រូវមកសោយសោកដោយសារតែពហិមហេសីនឹងវាល្អពេកប៉ុន្តែទីបំផុតទៅព្រះសម្មាសម្ពុទ្ធព្រះអង្គដឹងថាព្រះបាទប្រសេនតិកោសលកំពុងតែកើតសោយព្រះសោយសោកព្រះវេលាលីទម្លាក់ចោលរាជកិច្ចទាំងអស់កញ្ញាអធិវុទ្ធិសម្ដែងបរិហាហោះវឹងពីវត្តមកមកដល់ក្នុងវាំងព្រះរាជានេះឮសូរថាព្រះអង្គនិមន្តមកដល់ក្នុងវាំងអ្នកបំរើតកោះទ្វាប្រាប់យ៉ាងហ្នឹងក៏ទូលយ៉ាងហ្នឹងក៏សវារៀបចំខ្លួនចុះមកបើក្រៅពីព្រះអត់ចុះទាំងអស់មន្ត្រីណាមករក៏មិនចុះដែរដល់ឮតែព្រះមកហើយចុះព្រះអង្គសំដែងធម៌ប្រោសព្រះអង្គប្រោសតាមមួយម៉ាត់ទេញោមប្របាទប្រសេនតិកោសលភ្ញាក់រលឹកព្រះអង្គពងរៀបចាប់ដើមសំដែងធម៌ប្របាទប្រសេនតិកោសលយំនិយាយភាសាសាមញ្ញថាយំហ្មងមិនបាច់សោយសោកព្រះវិលីអីទេយំហ្មងដល់យំអញ្ចឹងរៀបនឹងរៀបរាប់ថាទួញសោកស្ដាយនឹងមហេសីព្រះអង្គថាបានហើយមហារាជមិនបាច់រៀបរាប់ទេតថាគតដឹងហើយអំពីទុករបស់មហារាជប៉ុន្តែមហារាជណតើរាជរដ្ឋរបស់មហារាជហ្នឹងទៅណាហើយរាជរដ្ឋដែលមហារាជស្រឡាញ់ហ្នឹងបើពិតព្រះអង្គដែលចម្រើនរាជរដ្ឋរបស់ទូលបង្គំហ្នឹងលែងទុកនៅកន្លែងរោងរាជរដ្ឋទៀតហើយឥឡូវហ្នឹងយកមកតាំងដាក់នៅខាងក្នុងរោងជំនុំរោងជំនុំហ្នឹងបើយើងនិយាយផ្ទះសាមញ្ញធម្មតាមានតែកន្លែងទទួលភ្ញៀវមន្ត្រីមកត្រូវជួបកន្លែងហ្នឹងគាត់ដាក់រាជរដ្ឋលោកហ្នឹងតាំងសម្រាប់មន្ត្រីថ្នាក់តូចថ្នាក់ធំឬស្ដេចក្រាញ់ផ្សេងផ្សេងមកគាល់ហ្នឹងបានឃើញរាជរដ្ឋដែលជាទីស្រឡាញ់របស់ព្រះអង្គហ្នឹងអញ្ចឹងព្រះអង្គថាឥឡូវរាជរដ្ឋរបស់ទូលបង្គំហ្នឹងណដាក់តាំងនៅកន្លែងរោងជំនុំហើយរោងទទួលភ្ញៀវហើយព្រះអង្គហើយព្រះអង្គសួររឿងរាជរដ្ឋរបស់ទូលបង្គំទៅអីទេតថាគតដឹងលើមកថាមហារាជហ្នឹងស្រឡាញ់រាជរដ្ឋរបស់មហារាជខ្លាំងណាស់ហើយប្របាទប្រសេនតិកោសលចុះពីមហេសីចុះពីបៃតាចុះពីបុតមកគឺរាជរដ្ឋហ្នឹងស្រឡាញ់ស្មើដោយជីវិតរាជរដ្ឋហ្នឹងបើយើងនិយាយឲ្យងាយស្ដាប់គឺអាទេសល័យសម្រាប់ស្ដេចជំនាន់ដើមស្ដេចអត់មានឡានដូចយើងឥឡូវទេអត់មានយន្តហោះជិះអាទេសហ្នឹងឧបមាដូចរោរយតម្លៃ2លានឥឡូវអញ្ចឹងណាហ្នឹងអាស្ដេចបានមានអាទេសល័យហ្នឹងហ្នឹងអានិយាយឲ្យងាយស្ដាប់អាទេសល័យហ្នឹងគឺព្រះបាទប្រសិទ្ធទីកោសលស្រឡាញ់ណាស់ព្រោះជាងប៉ណិតធ្វើឲ្យព្រះអង្គនឹងគ្មានអ្នកណាមានដូចទេព្រះអង្គស្រឡាញ់ណាស់អញ្ចឹងបានព្រះសម្មាសម្ពុទ្ធសួរអារបស់ដែលលោកស្រឡាញ់ជាងគេហ្នឹងសួរទៅព្រះបាទប្រសិទ្ធទីកោសលថាបើពិតព្រះអង្គឥឡូវនេះណរាជរដ្ឋរបស់ទូលបង្គំជិះលែងកើតហើយឥឡូវយកមកដាក់តាំងនៅកន្លែងរោងជំនុំទទួលភ្ញៀវហើយតើណនៅកន្លែងរោងជំនុំព្រះអង្គអឺតថាគតដឹងណាលឺឥឡូវតថាគតសួរទៅមហារាជចេះឆ្លើយថារាជរដ្ឋដែលជាទីស្រឡាញ់របស់មហារាជនឹងជិះលែងកើតប្រើលែងកើតដល់ថ្នាក់ដាក់តាំងហើយបានមើលហើយឥឡូវនេះចឹងមហេសីដែលជាទីស្រឡាញ់របស់ព្រះអង្គហ្នឹងក៏វាត្រូវដល់ដំណាក់កាលតាំងចឹងដែរវាលែងយកមកប្រើការអីកើតទៀតហើយឈប់សោយសោកទួញសោកសំណោះអាឡោះអាឡៃទៀតទៅព្រោះរបស់ជាទីស្រឡាញ់ហ្នឹងវាត្រូវតែដល់ពេលវេលាត្រូវតែឃ្លាតព្រាត់អញ្ចឹងណាទីបំផុតទៅកុំថាតែមហេសីរបស់ព្រះអង្គដែលមានសាច់មានឈាមសំបីតែរាជរដ្ឋដែលមិនមានវិញ្ញាណសោះក៏វាតង់គង់តែដល់ថ្ងៃពេលវេលាត្រូវដាក់តាំងដូចគ្នាដូចញោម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 មឿនថ្ងៃហ្នឹងដល់ពេលតាំងញោមរីបានតែតាំងញោមមឿនណាឥឡូវហ្នឹងហ្នឹងហ่ะចឹងថ្ងៃទីបំផុតនៃជីវិតទៅមិនមែនតែញមឿនទេដែលគេត្រូវតាំងយើងទាំងអស់គ្នាគេត្រូវតាំងដូចញមឿនចឹងហ្នឹងហ่ะបើប្តីទៅមុនប្រពន្ធតាំងឲ្យបើប្រពន្ធទៅមុនប្តីតាំងឲ្យញាតិញោមគ្រប់គ្នាមានអ្នកតាំងទាំងអស់ប៉ិនលោកនេះមិនដឹងអាណាតាំងឲ្យបើណអត់មានគ្នាត្រូវតាំងហ៎យាយអត់ដែរនឹកសោះហ្នឹងតាំងពី2ដល់ឥឡូវ40ហើយអឺចឹងទីបំផុតទៅយើងត្រូវដល់អាពេលតាំងហ្នឹងចឹងបានព្រះសម្មាសម្ពុទ្ធមហារាជឃើញទេសំបីតែរាជរដ្ឋរបស់មហារាជដែលជាទីស្រឡាញ់របស់មហារាជស្មើដោយជីវិតស្មើដោយប្រជជនរបស់ព្រះអង្គហ្នឹងក៏គង់តែវានឹងបាក់បែកគង់តែវានឹងខូចប្រើប្រាស់លែងកើតបានតែត្រឹមតាំងលំអជាទីលំអផ្លូវចិត្តយើងបានត្រឹមមើលប៉ុណ្ណឹងអញ្ចឹងយ៉ាងណាមិញ។ សំបីតែមហេសីឬអ្នកណាក៏ដោយស័កសម្ភារៈក្នុងលោកនេះគឺសុទ្ធទាំងមានវិញ្ញាណទាំងអត់វិញ្ញាណសុទ្ធតែមានពេលវេលាកំណត់ទាំងអស់កុំថាតែមនុស្សកុំថាតែរបស់ប្រើតែផែនដីយើងហ្នឹងក៏មានពេលវេលាកំណត់ដែរញោមរីជឿហ៎ញោមជឿហ៎អាផែនដីយើងហ្នឹងណាអាផែនដីយើងពងនៅហ្នឹងក៏មានពេលកំណត់ដែរព្រះលោកកំណត់តែ5000ឆ្នាំមកលាយហើយដោះផែនដីដោះចេញថ្មីមកវិញហ្នឹងសុកត្រូវរៀនបើកចិត្តយើងឲ្យទលាយត្រូវរៀនទទួលយកបញ្ហាទាំងអស់ដែលវាកើតមកដល់ខ្លួនយើងអាបើកភ្នែកឡើងគ្រាន់តែបើកទ្វារក្រាកគេមកឈរជេរដល់មុខផ្ទះក៏នៅតែញឹមដែរហ្នឹងហីសើចមិនបាទគេយកប្តីយើងទៅនៅមុខបដើប្តីយើងនៅមុខហ្នឹងក៏យើងអាញឹមដែរបើយាយខ្លះថាវាមិនដែលទេដូចគុណវាអាណាដឹកដៃប្តីឯងទៅមុខហ្នឹងហើយញឹមកើតដើម្បីឲ្យចិត្តយើងវាស្រាលដើម្បីឲ្យចិត្តយើងវាសនុកវាតតែយើងកុំហួងហែងនៅរបស់ក្រៅខ្លួននឹងច្រើនពេកកុំឲ្យមានការប្រកាន់មមច្រើនពេកកុំឲ្យប្រកាន់ចំពោះអត្តានឹងច្រើនពេកដកសេចក្តីប្រកាន់ឲ្យបានច្រើនគឺសេចក្តីសុខផ្លូវចិត្តមានកាន់តែច្រើនហើយបើកចិត្តយើងឲ្យទលាយញោមធ្លាប់ទៅលេងសមុទ្រទេញោមធ្លាប់ទេហើយញោមមានដែលពិចារណាសភាវៈនៃសមុទ្រសមុទ្រទឹកតិចឲ្យទឹកច្រើនយេរីច្រើនឲ្យតិចទឹកសមុទ្រច្រើនហើយសមុទ្រពេលទឹកច្រើនប៉ុណ្ណឹងយើងវាស់អត់បានក៏ដោយប៉ុណ្ណេះសមុទ្រមានដែលប្រកែកទឹកភ្លៀងថាកុំឲ្យធ្លាក់ចូលទេមានដែលប្រកែកទឹកភ្នំថាកុំឲ្យហូរចូលទេមានតែប្រកែកនឹងទឹកព្រែកទឹកអូរទឹកស្ទឹងដែលហូរចូលទេចង់អាទឹកព្រែកមកក៏សមុទ្រវាទទួលចង់អាទឹកពីភ្នំមកក៏វាទទួលចង់អាទឹកពីលើមេឃមកក៏វាទទួលទទួលទាំងអស់អាមកពីណាក៏យកដែរហ្នឹងម៉ែចង់ឲ្យញាតិញោមរៀនបើកចិត្តទលាយដូចទឹកសមុទ្រចឹងទទួលយកទាំងអស់ប៉ុន្តែអាណាអាក្រក់រុញចេញមកលើវិញទាំងអស់រុញចេញមកក្រៅទាំងអស់កុំទុកក្នុងចិត្តយើងញោមមើលសមុទ្រវាទទួលតែសភាវៈល្អទេទឹកដូចគ្នាវាទទួលប៉ុន្តែព្រលឹមឡើងពេលដែលវានាចទៅវិញឃើញពេលដែលវាឡើងវារុញសម្រាមឡើងមកលើទាំងអស់ពេលវារាជនាចស្រកទៅវិញគឺសម្រាមនៅលើទាំងអស់អត់មានចូលទៅជាមួយវាកើតទេញោមធ្លាប់ឃើញពេលទឹកនាចទៅវិញឃើញសម្រាមនៅលើទាំងអស់ហើយឃើញទេចឹងអារឿងអាក្រក់វារុញចេញពីខ្លួនទាំងអស់វាទទួលដែរអូម៉ាថាព្រលឹមឡើងគេមកជេរយើងដូចម៉ានិយាយមិញអាដាក់ទៅដបងវាចេះទទួលប៉ុន្តែពេលអាណាមិនល្អវារុញចោលវាទុកតែរឿងល្អក្នុងចិត្តក្នុងជីវិតរបស់វាដល់អញ្ចឹងវាសុខហ្នឹងចិត្តយើងរៀនបើកឲ្យទលាយអញ្ចឹងណាបើកភ្នែកឆ្វាច់មកគេបើកទ្វារក្រាកគេឈរជេរពីមុខយើងឲ្យញឹមឲ្យគិតពិចារណាទៅអឺបើអញជាពាក់នាងឯងពីមុនមករួចគ្នាទៅនាងណាឲ្យសុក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 មកជេរអញអត់ដឹងអីសោះនេះហ្នឹងហើយអញ្ចឹងបើអញជាពាក់នាងពីមុនរួចគ្នាទៅហើយបើអញអត់ជាពាក់ទេនាងថាសាបព្រោះអីយកខ្លួនឯងទៅដើរទៅងូតទឹកសិតសក់ធ្វើម្ហូបវិញធ្វើមិនដឹងវាជេរយ៉ាងច្រើន2ម៉ាត់ហ្នឹងបើយើងអត់ស្ដាប់វាទៅផ្ទះវាវិញញោមសាមើលយ៉ាងច្រើន2ម៉ាត់ទៅផ្ទះវិញបើបើញោមឈរស្ដាប់ច្រត់ចកេះជេរវាដែរមកព្រឹកតកដាលយប់បើចប់ហ្នឹងអត់ចប់ទេហើយអត់មានបានអីមកវិញទេតែបើយើងដើរចេញទៅវាចប់នឹងអញ្ចឹងបានព្រះអង្គសម្ដែងថាម៉េចអកោឆេម៉ាំងអវធិម៉ាំងអចនិម៉ាំងអាហាសិមេយេចតាំងឧបរិយហន្តិវេរੰទេសង្ឃសមតិអកោឆេម៉ាំងអវធិម៉ាំងអចនិម៉ាំងអាហាសិមេយេចតាំងនុបរិយហន្តិវេរੰទេសោបសមតិអកោអ្នកហេវេរិនអ្នកវេរិនអ្នកហេវេរិនអ្នកវេរិននិសមន្តិភគុទាចនាវេរិនចសមន្តិអេសធម្មោសនន្តណោស្ដាប់បានទេអត់បានទេអកោឆេម៉ាំងអវធិម៉ាំងអចនិម៉ាំងអាហាសិមេយេចតាំងឧបនិយហន្តិវេរੰទេសង្ឃសមតិមានន័យថាបើគេជេរយើងយើងកុំជេរគេហើយបើគេលួចយើងយើងកុំលួចគេបើគេបៀតបៀនយើងយើងកុំបៀតបៀនគេបើគេបន្ទុះសារាយដាក់យើងយើងកុំបន្ទុះសារាយដាក់គេគេសាបព្រោះសេចក្តីអាក្រក់ដាក់យើងយើងកុំទៅសាបព្រោះសេចក្តីអាក្រក់ដាក់គេអានឹងពេលហ្នឹងស្ងប់សេចក្តីសុខរមែងកើតហើយអាត្មាទេអញ្ចឹងមានក្មេងមួយនៅកំពង់ចាមវាថាលោកទេសយូរយូរដូចចង់ឈួតដូចចង់បែកអាម៉េចអញស្ដាប់យូរយូរទៅវាថាអញ្ចឹងហ្មងវាថាអញដូចស្ដាប់យូរយូរដូចចង់បែកមិនលោកវាមិនដែរអាណាសុកសុកមកជេរឯងឲ្យគេជេរលេងអាម៉េចហ្នឹងហើយវាចង់និយាយថាបើគេជេរវាវាត្រូវជេរគេវិញហើយបើគេវាយវាវាត្រូវវាយគេវិញបានវាយុត្តិធម៌វាមិនមែនរឿងអីអាណាសុកសុកមកជេរវាឲ្យដើរចេញមិនប៉ិនព្រះព្រះអង្គមានបង្រៀនយើងថាគេជេរយើងឲ្យយើងជេរគេវិញណាព្រះអង្គថាបើយើងចង់សុកគេជេរយើងយើងឲ្យញឹមទទួលយកទៅហ្នឹងហើយយើងគិតដូចម៉ាគិតមិញគិតថាបើខ្ញុំជាពាក់នាងពីមុនមករួចគ្នាទៅនាងហើយបើខ្ញុំអត់ជាពាក់ទេនាងសាបព្រោះអីអាហ្នឹងយកពូជនឹងខ្លួនឯងទៅអ្នកមានធម៌គេគិតចឹងសុកអីខ្ញុំរីសុកអីពេលគិតចឹងសុកហ៎សុកអូសុកហ៎អត់ដែរចេះកើតទុកទេហ្នឹងឧទាហរណ៍ដូចជីវិតយើងរស់នៅចឹងណាញោមបើចង់បានសេចក្តីសុខរៀនបើកចិត្តយើងឲ្យទលាយកុំសាបព្រោះទៅនៅអភិជាជាបាតៈលើអ្នកដតីដែលគេសាបព្រោះនៅសេចក្តីមិនល្អចំពោះយើងអាហ្នឹងយើងដឹងតែបានសេចក្តីសុខអូដឹងតែបានសេចក្តីសុខអឺមកកុំនិយាយរឿងនេះនិយាយរឿងយើងនេះថ្ងៃនេះតិចធម៌អប់រំចិត្តចាំថ្ងៃក្រោយខ្ញុំស្ដាប់និយាយរឿងណប៉ុនយើងថ្ងៃហ្នឹងញោមរៀនពិចារណាថាដំណើរជីវិតប្រព្រឹត្តទៅរបស់យើងទាំងអស់គ្នាហ្នឹងគឺទីបំផុតទៅគឺដូចគ្នាទាំងអស់ដែលយើងត្រូវរៀនពិចារណាញោមរីត្រូវកាត់ទៅនៅសេចក្តីទុក្ខនិងសេចក្តីអាល័យនឹងខ្លះ។ មុនក្រោយយូរឆាប់ទាំងអស់គ្នាទាំងញោមទាំងអាត្មានឹងរមែងដើរដល់ផ្លូវហ្នឹងព្រោះផ្លូវហ្នឹងអត់មានអ្នកណាកិច្ចផុតទេព្រោះផ្លូវតែមួយគេហៅ one way អត់មាន two way ទេបើផ្លូវយើងនេះ two way វាមានទៅមានមកបាទហ្នឹង one way តហ្នឹងគឺញោមក៏ទៅណាអាត្មាក៏ទៅហ្នឹងចឹងយើងរៀនទទួលយកបញ្ហាហ្នឹងទាំងអស់គ្នាទុកក្នុងចិត្តយើងហើយមុនក្រោយយូរឆាប់គង់តែនឹងព្រាត់ហើយក៏មិនមែនព្រាត់តែយើងដែរគ្រួសារគេក៏ព្រាត់យើងក៏ព្រាត់អ្នកមានក៏ព្រាត់អ្នកក្រក៏ព្រាត់អ្នកល្អក៏ព្រាត់អ្នកអាក្រក់ក៏ព្រាត់ដូចឆ្មានិយាយមិញបើគ្រាន់តែយូរឯងឆាប់ចឹងយើងទទួលយកបញ្ហាដែលវាកើតហ្នឹងថាហ្នឹងវាកើតគ្រប់គ្នាហើយវាជាសភាវៈពិតដែលយើងកែប្រែមិនបានជាសច្ចធម៌ហ្នឹងអត់មាននរណាកែប្រែបានទេសូម្បីព្រះសម្មាសម្ពុទ្ធប៉ុន្តែរឿងសត្វលោកយើងទាំងញោមទាំងអាត្មាអាត្មាជាទេសអញ្ចឹងប៉ុន្តែឪឯងស្លាប់ក៏កើតទុកអាម៉ែស្លាប់ក៏កើតទុកបថុជនណាញោមសេចក្តីស្រឡាញ់ប៉ុន្តែទោះយ៉ាងណាយើងត្រូវមានធម៌ពិចារណាអត់សង្កត់ផ្លូវចិត្តយើងកុំឲ្យកើតទុករហូតដល់អត់សម្រានអត់ហូបបាយអត់ហូបទឹកអីមិនកើតទេណាញោមញោមរីអឺកាត់សេចក្តីអាល័យខ្លះណគ្មាននរណាចង់ជួបបញ្ហាដែលវាកើតនឹងទេប៉ុន្តែបញ្ហានឹងទេប៉ុន្តែវាត្រូវតែកើតនឹងដែលយើងកែប្រែមិនបានហើយចឹងអើញោមរីកុំកើតទុកច្រើនសំបីតែផែនដីក៏គង់តែមានពេលវេលាកំណត់កុំថាដល់យើងគ្រប់គ្នាអ្នកនៅលើផែនដីចឹងតាំងចិត្តទទួលព្រមយកបញ្ហាដែលវាកើតហាត់ពុតលត់ដំអប់រំចិត្តយើងតាំងចិត្តយើងឲ្យទៅជាឧបេក្ខាចិត្តស្មើស្មើខំប្រឹងប្រព្រឹត្តធម៌កូនចៅទាំងឡាយបើស្រឡាញ់ឪពុកស្រឡាញ់ជីតាគប្បីស្រឡាញ់នៅបណ្ដាំដែលលោកបន្សល់ទុកឲ្យយើងឪធ្លាប់ទូមានអីខ្លះតាធ្លាប់ផ្ដែផ្ដាំអីខ្លះបើស្រឡាញ់គាត់ថែរក្សាបណ្ដាំនឹងធ្វើតាមពាក្យគាត់ទូមានទី1ទី2បើស្រឡាញ់ឪស្រឡាញ់ជីតាប្រតិបត្តិខ្លួនឲ្យសមជាអ្នកស្នងតកូលមានន័យថាបើឪពុកចូលចិត្តឲ្យទៀនយើងនាំគ្នាឲ្យទៀនបើឪពុកស្រឡាញ់ពុទ្ធសាសនាយើងស្រឡាញ់ពុទ្ធសាសនាបើឪពុកយកអាសាញាតយើងយកអាសាញាតបើឪពុកគោរពចាស់ព្រឹទ្ធាចារ្យយើងគោរពចាស់ព្រឹទ្ធាចារ្យមានន័យថាដំណើរនៃសេចក្តីល្អរបស់ឪពុកយ៉ាងណាយើងនាំគ្នាដើរតាមសេចក្តីល្អរបស់គាត់អាហ្នឹងម៉ែឪចង់បានណាមែនទេយេរីញោមស្រាប់លឺស្រាប់លឺលោកអឺហ្នឹងហើយទី2ដើរតាមកន្លងគាត់ហើយទី3សំខាន់ដែរថែរក្សាពូជពងវងតកូលបើស្រឡាញ់ឪស្រឡាញ់ជីតាថែរក្សាពូជគាត់អាពូជគាត់ពីមុនមកបើមន្ត្រីរាជការបើគ្រូបង្រៀនអីគាត់មានភាពថ្លៃថ្នូរក្នុងសង្គមទោះបីគ្រួសារយើងមិនមានទ្រព្យរាប់រយលានក្នុងផ្ទះមែនប៉ុន្តែយើងមានសេចក្តីថ្លៃថ្នូរទៅណាមកណាញាតិមិត្តចិត្តខាងទាំងតូចទាំងធំគេគោរពគេផ្ដល់តម្លៃចឹងថែរក្សាតម្លៃរបស់គាត់គ្រួសារគាត់ឲ្យនៅតែខ្ពង់ខ្ពស់ថ្លៃថ្នូរអាហ្នឹងបើស្រឡាញ់ឪទី3ទី4ហ្នឹងណថែរក្សាគេមរតកដែលជាញើសឈាមរបស់ឪម៉ែចែកឲ្យហ្នឹងឲ្យកាន់តែរីកចម្រើនគង់វង្សទៅទី5ក្រោយពេលគាត់ស្លាប់ទៅយើងនាំគ្នាធ្វើបុណ្យឧទ្ទិសកុសលឲ្យគាត់ដូចយើងធ្វើថ្ងៃហ្នឹងអញ្ចឹងរួបរวมគ្នាប្រព្រឹត្តទៅនៅសេចក្តីល្អជូនឪពុកយើងតូចក្តីធំក្តីអាហ្នឹងហើយឈ្មោះតែយើងស្រឡាញ់ឪយើងស្រឡាញ់ម្ដាយយើងស្រឡាញ់ឪពុកយើងស្រឡាញ់ជីតានឹងតើតែយើងប្រតិបត្តិទៅនៅក្នុងកិច្ចអស់ហ្នឹងហើយការធ្វើបុណ្យជូនឪពុករបស់យើងមិនចាំបាច់ធំដុំដូចថ្ងៃហ្នឹងទេបងអឺណអូប៉ាណត់អីភ្ញៀវគាត់ហូបធម្មតាហ្នឹងយើងនៅនេះយើងហូបហើយអស់ហើយញោមហ៎អូហើយអត់អីទេចឹងអឺចាំហ៎កូនចៅចាំអាកិច្ចដែលយើងត្រូវធ្វើពេលគាត់ស្លាប់ទៅប្រហែលមិញលោកនិយាយប្រហែល5ហ្នឹងអាទី1ធ្វើអីហ៎ប្រតិបត្តិតាមដំណើររបស់គាត់នឹងគាត់ដើរក្នុងផ្លូវដែលល្អយ៉ាងណាយើងដើរតាមផ្លូវរបស់គាត់ដូចខ្មែរលើកឧទាហរណ៍ខ្លីមិញថាបើគាត់ចូលចិត្តឲ្យទៀនឲ្យទៀនបើគាត់គោរពចាស់ព្រឹទ្ធាចារ្យយើងគោរពចាស់ព្រឹទ្ធាចារ្យបើគាត់ចូលចិត្តយកអាសាញាតយើងយកអាសាញាតមានន័យថាដំណើរនៃសេចក្តីល្អរបស់ឪពុកម្ដាយយ៉ាងណាយើងនាំគ្នាដើរតាមកន្លងនៃសេចក្តីល្អហ្នឹងដល់ទី2ថែរក្សាពូជពងវងតកូលទី3ថែរក្សាទ្រព្យទី4នឹងឯងណអឺអឺអឺស្អីមិញនិយាយទៅភ្លេចខ្លួនឯងអើហ្នឹងអើហ្នឹងគោរពតាមបណ្ដាំពាក្យទូមានរបស់គាត់នឹងធ្វើអ្វីដែលគាត់ធ្លាប់ផ្ដាំទូមានមកបើស្រឡាញ់គាត់ថែរក្សាទៅនៅប្រព្រឹត្តទៅនៅបណ្ដាំរបស់គាត់ហើយទី5ពេលដែលគាត់ស្លាប់ទៅណយើងនាំគ្នាបំពេញទៅនៅសេចក្តីល្អជូនលោកហ្នឹងអាត្មាចង់និយាយហ្នឹងសេចក្តីល្អដែលត្រូវជូនលោកហ្នឹងគឺសេចក្តីល្អហ្នឹងមិនចាំបាច់ធ្វើធំដុំចំណាយអស់រាប់ម៉ឺនដូចថ្ងៃហ្នឹងទេចប់កម្មវិធីហ្នឹងទៅបើនឹកឪពុកនឹកជីតាតនេតនេថ្ងៃសៅរ៍ថ្ងៃអាទិត្យយួរតលហុងមួយផ្លែចេកមួយស្និតទៅប្រគេនលោកទៅជូនចាស់ព្រឹទ្ធាចារ្យក៏បានបនបានកសលឧទ្ទិសជូនឪពុកយើងបានដូចគ្នាស្រាប់តន់លោកនិយាយញោមហ្នឹងហើយប៉ិនបែបមិនងាយទេកូនចៅមិនមែនតែយើងថ្ងៃនេះដូចស្មាឃើញសម័យនេះដូចចេញអាប្លែកមួយទៀតឲ្យស្លាប់ទៅមិនទាន់គ្រប់7ថ្ងៃផងគេបោះសបុតដាក់ថាពិធីបុណ្យគម្រប់ខួប7ថ្ងៃនិង100ថ្ងៃចឹងបង្ហាញពីភាពខ្ជិលធ្វើបុណ្យឲ្យថ្ងៃ100ហើយហ្នឹងហើយដូចធ្វើកាត់ហើយហ្នឹងហ្នឹងអាខ្ជិលធ្វើអាថ្ងៃ100ហើយបាត់ហើយឃើញទេ? នឹងអញ្ចឹងបានមកចេះគិតថាកន្លែងនឹងមួយយើងដូចណែមិនគួរដែរឪពុកយើងបកើតយើងមកណានឹងចិញ្ចឹមថែរក្សាយើង60 70ឆ្នាំអ្នកខ្លះឪពុកមុំស្លាប់គាត់អាយុ90 80អីគាត់ចិញ្ចឹមយើង60 70ឆ្នាំគាត់អត់មានត្អូញហើយយើងត្រឹមមក7ថ្ងៃយើងធ្វើម្ដង100ថ្ងៃយើងលះពេលវេលាធ្វើម្ដងទៀតទៅឬក៏ខួបមួយឆ្នាំយើងធ្វើម្ដងទៀតទៅប៉ុន្តែញោមត្រូវចាំកន្លែងហ្នឹងដែរមិនចាំតគ្រប់7ថ្ងៃបានយើងធ្វើបន់បានទេមិនតចំថ្ងៃទី100បានយើងធ្វើបន់បានទេមិនចំថ្ងៃមួយឆ្នាំបានយើងធ្វើបន់បានទេសំខាន់គឺមានពេលវេលាតនេជួបជុំពេលណាអារម្មណ៍ល្អចង់ធ្វើបន់ពេលណាធ្វើពេលហ្នឹងចុះស្រាប់តាន់លោកនិយាយញោមពាក្យតែធ្វើបន់បានបន់តល់តែអារម្មណ៍យើងចង់ធ្វើហើយញោមចំណាំមួយទៀតថាបើអាចារ្យបជាឬអ្នកណាបជាថាទិញនេះទិញនោះដាក់ប្រគេនលោកចេះចុះចេះចុះបើអារម្មណ៍យើងមិនចង់ធ្វើកុំធ្វើស្រាប់តាន់លោកនិយាយបន់ណាតល់តែអារម្មណ៍យើងសប្បាយចិត្តចង់ធ្វើបានធ្វើបានបន់ដូចយើងកាន់ស្រាក់មកមកស្រាក់ចុះពីលើផ្ទះមកឃើញយាយតាខ្លះកាន់ស្រាក់ចុះពីលើផ្ទះអត់តន់ទៅវត្តឆ្លោះគ្នានៅផ្ទះហ្នឹងហើយបាទដូចថាកាន់ស្រាក់មកយាយអាតានេះសួរយាយឯងទៅវត្តណាព្រឹកហ្នឹងអីមើលតានឹងវាធ្វើសួរហើយទៅណាទៀតបើលកូនឯងនៅវត្តលិចផ្ទះនេះទៅណាទៀតទៅលកូនឯងហ្នឹងណាហើយចុះអញសួរប្រហែលអញគ្រាន់វាមិនគួរសួរវារាល់ថ្ងៃទៅទៅវត្តហ្នឹងហើយបើថាមុនកាន់ស្រាក់ទៅឆ្លោះគ្នាចឹងហើយមិនបាច់ទៅទេឲ្យអារម្មណ៍យើងសប្បាយចិត្តជ្រះថ្លាចង់ធ្វើអាហ្នឹងចេញទៅធ្វើបន់បានបន់ណាដូចញោមនៅកទួតសៀមរាបគាត់ចង់ធ្វើពឹស្ដាហើយនៅអាចារ្យប្រកបគាត់ឲ្យទិញកធុន7ស្រាដក7មុនលោក7អង្គហើយគាត់ទៅសួរកធុនគេកធុនមួយវាជាង1លានហើយកធុន7វាអស់10លានបាត់ហើយយាយហើយគ្នាវាក្រនោះហើយដល់អញ្ចឹងគ្នាថាលទ្ធភាពចង់ដាក់តែ2កធុនទេហើយដល់អាចារ្យអត់បានទេគាត់ថាមិនដែរអាណាពឹស្ដាដាក់2កធុនមិនពឹស្ដា7កធុនហើយដល់អញ្ចឹងគាត់ទេមកសួរអាម៉ាថាចុះអាចារ្យណាក៏ណែត7កធុនបានធ្វើពឹស្ដាកើអាចារ្យនៅកទួតសៀមរាបហ្នឹងគាត់ថាបើមិនយក7កធុនគាត់អត់ទៅធ្វើអាចារ្យហ្នឹងទេហើយអាត្មាថាអាត្មាក៏មិនទាន់ថាអាចារ្យខុសដែរមកសួរតែចុះញោមមុនលោកម៉ានវត្តថាគាត់ឲ្យមុន7អង្គ7អង្គហ្នឹងយកម៉ានវត្តគាត់ថាយកតែមួយវត្តក្បែរផ្ទះហ្នឹង7អង្គអាត្មាថាបើយកមួយវត្តញោមឯងមិនបាច់ធ្វើដល់2កធុនផងធ្វើតែមួយកធុនបានណាតែបើមុន7វត្តអាហ្នឹងវារឿងពាក់ព័ន្ធមិនមែនពាក់ព័ន្ធជាមួយប៉ុនហ្នឹងទៀតវាពាក់ព័ន្ធជាមួយរឿងសមមិនសមបើ7វត្តវាមានវត្តបានវត្តមិនបានវាអត់សមល្អមើលតែប៉ុណ្្នឹងទេតែប៉ុននៅតែបានអញ្ចឹងព្រោះសទ្ធាគាត់មានតែមួយកធុនគាត់ចង់ប្រគេនវត្តណាក៏នៅតែបានប៉ិនវាមិនល្អភ្នែកតែប៉ុណ្្នឹងទេតែបើថាត7កធុនបានធ្វើពឹស្រាកើតមួយកធុនធ្វើមិនកើតអត់មានកពីណាគេបញ្ជាក់ថាអញ្ចឹងទេញោមតនេះអាចារ្យកុំណបរិយាយើងបែបចេះអាចារ្យខ្លះប្រកបគេអញ្ចឹងហ្នឹងហើយអាត្មាលឺចឹងច្រើនណាអារឿងពឹស្រាត7កធុនតលោក7អង្គតឡាណែណែណែស្លាដក7អាស្អីស្អី7ទាំងអស់ហើយអាត្មាដល់ប្រាប់គាត់ចឹងទៅឥឡូវខ្ញុំឯងដាក់មួយកធុនដល់គាត់ដាក់មួយកធុនអាចារ្យគេខឹងទៅគេខឹងថាអ្នកណាឲ្យដាក់មួយកធុនហើយញោមថាលោកគ្រូភក្តីស្អីអាចារ្យទេមកអាត្មាហើយលោកគ្រូមិនទៅបជាគេដាក់មួយកធុនណាម៉េចអែអាចារ្យណអាត្មាសួរគាត់ហើយតែគាត់មុនមកវត្តបើមុនមកវត្តមកកធុនបានកណាមិនដែលមានដូនតាណាធ្វើពឹស្ដាដាក់កធុនមួយទេអាត្មាថាចុះមិនក៏ចាំបាច់ដាក់ដល់កធុន7ណអេតាំងពីដូនតាមកគេធ្វើពឹស្ដាគេដាក់7កធុនអញ្ចឹងវាមិនដែរណាដាក់មកកធុនអាត្មាថាចុះបើដូនតាយើងធ្លាប់ដុតផ្ទះចោលខ្ញុំឯងដុតផ្ទះតាមគាត់ដែរគាត់ថាអេអាហ្នឹងអត់ទេហ្នឹងហើយចុះអាត្មាសួរថាចុះមិនបានចាំបាច់ដល់7កធុនគាត់ថា7កធុនហ្នឹងតំណាងឲ្យព្រះអភិធម្ម7កពីបានដល់ព្រះសត្តបករណភិធម្មទាំង7កពីហ្នឹងអាត្មាថាអាចារ្យមិនក៏ធေါ်ព្រះថោកម៉េះធေါ်ព្រះព្រះអង្គសន្សំរាប់ម៉ឺនអសង្ខ័យកម្ររៃរាប់សែនជាតិហើយព្រះសត្តបករណភិធម្មព្រះអភិធម្មនឹងឯងព្រះអង្គប្រោសពុទ្ធមេដាមុនគេប្រោសអគ្គសាវកស្វែងអគ្គសាវកស្រាំឲ្យត្រាស់ដឹងគុណធម៌ជាន់ខ្ពស់ដោយអំណាចនៃព្រះអភិធម្មនឹងឯងប្រោសសត្វលោកទាំងអស់រាប់ម៉ឺនអ្នកឲ្យសម្រេចគុណធម៌នៃព្រះអភិធម្មនឹងឯងព្រះអង្គស្វែងរកនមោកធម៌តម្រាំត្រាស់ដឹងនឹងវារាប់ម៉ឺនជាតិហើយក៏ធម៌ព្រះឯងក៏ថោកម៉េះនៅត្រឹមកធុនអាចារ្យឯង7ហ្នឹងដល់ថាអញ្ចឹងបានស្ងាត់មាត់អាត្មាថាញោមអាចារ្យណអាត្មាមិនឲ្យញោមខុសទេគ្រាន់តែបញ្ជាក់ថាបើសទ្ធារបស់ម្ចាស់បុណ្យគេមានបណ្ណាគេធ្វើប៉ុណ្ណឹងទៅពីព្រោះបុណ្យអាស្រ័យសទ្ធារបស់គេគេមានសទ្ធាប៉ុណ្ណាគេធ្វើប៉ុណ្ណឹងទើបគេបានបុណ្យហើយបើយើងទៅបខំគេគេមិនសប្បាយចិត្តអាហ្នឹងវាធ្វើបុណ្យដើម្បីអីបើធ្វើអត់សប្បាយចិត្តហ្នឹងអាតោះធ្វើញោមចឹងបានអាត្មាបញ្ជាក់ខាងដើមមិញថាយើងធ្វើបុណ្យវាតលអារម្មណ៍យើងសប្បាយចិត្តចង់ធ្វើចាំយើងធ្វើមិនមែនចាំដល់ឲ្យតែគ្រប់7ថ្ងៃត្រូវតែធ្វើហ្មងដូចយាយខ្លះមកមុនមកទេសនាថាអាត្មាថ្ងៃហ្នឹងមកជាប់ហើយបើខ្ញុំឯងចង់បានអាត្មាទៅលើកថ្ងៃទី8ទៅគាត់ថាវាមិនដែលអាណាគេធ្វើបុណ្យ8ថ្ងៃហ្មងដេចគុណអាត្មាថាអាអីចុះមិនតោះរឿង8ថ្ងៃ7ថ្ងៃគាត់ថាគេធ្វើតាម7ថ្ងៃមិនដែលមានអាណាធ្វើ8ថ្ងៃទេអាត្មាថាមិនតោះទេញោមព្រះលោកអត់មានកំណត់7ថ្ងៃ8ថ្ងៃទេញោមទៅមើល3ដកមើលសង្ឃតាតកណានុបទានទាំងអស់។ អា100ថ្ងៃកសង្កតាតក្កណានុបទានអា7ថ្ងៃកសង្កតាតក្កណានុបទានអាខួប1ឆ្នាំ2ឆ្នាំ3ឆ្នាំ10ឆ្នាំតក្កណានុបទានទាំងអស់ហើយរឿងតក្កណានុបទាននេះធ្វើម៉ោងណាពេលណាក៏បានដែរអត់ទាស់ទេថ្ងៃណាខែណាក៏បានដែរអាត្មាលើកឧទាហរណ៍ថាចុះបើថ្ងៃ7ថ្ងៃហ្នឹងស្រាប់តែកូនប្រសាញោមពងអាកើតកូនក្នុងពេទ្យឬក៏កូនប្រសាយើងពងឡានបុកគ្នាបាក់ជើងនៅកណ្ដាលផ្លូវហើយញោមឯងបខំមកធ្វើអាថ្ងៃទី7ហ្នឹងហើយបើកូនបុកគ្នាបាក់ជើងនៅផ្លូវនោះមិនមែនអញ្ចឹងទេគឺពេលវេលាយើងល្អពេលណាជួបជុំពេលណាអារម្មណ៍យើងល្អពេលណាធ្វើពេលហ្នឹងចុះស្ដាប់តើនេះញោមអញ្ចឹងពីថ្ងៃហ្នឹងទៅអា8ថ្ងៃក៏ធ្វើកើតដែរឲ្យតែពេលវេលាយើងតនេជួបជុំកូនចៅអារម្មណ៍ល្អពេលណាធ្វើពេលហ្នឹងទៅស្ដាប់តើនេះញោមប៉ិនមកបញ្ជាក់ថាអញ្ចឹងឃ្លាញាតិញោមបន្តិចកុំឲ្យណមានមន្ទិលកន្លែងហ្នឹងថាចុះដូនតាមិនក៏គេធ្វើ7ថ្ងៃ100ថ្ងៃអើវាមានប្រវត្តិតែចេះ7ថ្ងៃ100ថ្ងៃបើបានលើកប្រវត្តិវែងទៀតរឿងមួយមួយប៉ិនដូចមិនបាច់លើកទេណាកាន់បញ្ជាក់អត្តន័យបន្តិចថា7ថ្ងៃឬ100ថ្ងៃដែលដូនតាយើងធ្វើហ្នឹងអត់ខុសទេគាត់ធ្វើ7ថ្ងៃហ្នឹងដើម្បីអីធ្វើ100ថ្ងៃដើម្បីអី7ថ្ងៃឬ100ថ្ងៃដែលគាត់ធ្វើកំណត់យកថ្ងៃហ្នឹងមានន័យថាកំណត់ពេលវេលានៃការរលឹកនឹកឃើញនៅការឃ្លាតព្រាត់មនុស្សជាទីស្រឡាញ់របស់យើងដែលគាត់កំណត់យកថាប្រហែលឥឡូវទីអស់ប៉ុនគម្រប់ខួប7ថ្ងៃចឹងគម្រប់ខួបមានន័យថាម៉េចគម្រប់មានន័យថាគ្រប់ខួបមានន័យថាវាវិលជុំបោកពាក្យទាំងពីរហ្នឹងមកមានន័យគម្រប់ខួបមានន័យថាវាវិលគ្រប់មកដល់ថ្ងៃណាមួយដែលយើងកំណត់យកចឹងបើយើងកំណត់យក7ថ្ងៃមានន័យថាវាវិលមកដល់ថ្ងៃពីថ្ងៃទី1វិលមកដល់ថ្ងៃទី7វិញចឹងថ្ងៃហ្នឹងជាថ្ងៃដែលយើងគ្រាន់តែរលឹកដល់ពេលវេលាដែលយើងព្រាត់ប្តីយើងទៅរយៈពេលប្រមាណដែលយើងកំណត់យកគ្រាន់តែប៉ុណ្្នឹងទេប៉ុន្តែការចងចាំនិងការនឹករលឹកមិនមែនយើងកំណត់បានថ្ងៃទី7ណាមិនមែនយើងនឹកឲ្យបានថ្ងៃទី8ណាមានន័យថាគម្រប់ខួបនេះយើងរលឹកដល់ពេលវេលាដែលយើងព្រាត់ឪពុកយើងទៅរយៈពេលប្រមាណបើ7ថ្ងៃយើងរលឹកដល់ការព្រាត់ឪពុកយើងពីទ្រូងយើងទៅ7ថ្ងៃហើយយើងនឹកអញ្ចឹងហោដល់គម្រប់ខួប100ថ្ងៃមានន័យយើងរលឹកការចងចាំថ្ងៃនេះយើងឃ្លាតព្រាត់ឪពុកយើង100ថ្ងៃហើយប៉ុន្តែការនឹកឲ្យនឹកម៉ែមិនមែននឹកបានថ្ងៃទី7ណានឹកអាម៉េចញោមនឹកម៉េចនឹកម៉េចនឹករាល់ថ្ងៃហ្នឹងណាយើងនឹករាល់ថ្ងៃមិនមែននឹកបានថ្ងៃទី7ណាចាំបើនឹកម៉ែនឹកឲ្យរាល់ថ្ងៃចឹងប៉ុនធ្វើថ្ងៃណាក៏បានស្ដាប់តលោកនិយាយញោមហ្នឹងអាហ្នឹងរឿងមួយដែលយើងគប្បីពិចារណាទាំងអស់គ្នាណានិយាយថាបុគ្គលគ្រប់រូបហ្នឹងមានន័យថាយើងក៏អញ្ចឹងគេក៏អញ្ចឹងបងអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថានេះជាសាមញ្ញលក្ខណៈធម៌អនិច្ចំទុក្ខំអនត្តាហ្នឹងមានន័យថាធម៌ជាមរតករបស់យើងគ្រប់គ្នានឹងគ្មានបុគ្គលណាម្នាក់កិច្ចផុតរត់ឲ្យរួចអំពីជាតិជារានិព្យាធិមរណៈនេះទេកាលណាមានជាតិជារាតែងប្រកបកាលណាជារាប្រកបហើយព្យាធិក៏រមែងប្រកបកាលណាព្យាធិប្រកបហើយមរណៈគឺការនិរាសចាកសត្វទាំងសងខាងនឹងតែងប្រកបចំពោះយើងគ្រប់គ្នាអ្វីដែលខុសគ្នាគឺពេលវេលាអ្នកខ្លះបាន70អ្នកខ្លះបាន60អ្នកខ្លះបាន8អ្នកខ្លះបាន9អ្នកខ្លះបាន100ហើយទៅតាមឧបនិស្ស័យនៃពូជគឺបុណ្យកុសលដែលយើងសន្សំទុកមកឧបមាដូចណឧទាហរណ៍ឲ្យងាយយល់ដូចភ្លើងទៀនឬភ្លើងជាគៀងយើងកាលណាញោមរីឯណាញោមរីញោមរីកាលណាយើងចង់ឲ្យទៀនឬជាគៀងយើងនឹងឆេះបានយូរដើម្បីទៀនឬជាគៀងនឹងវាឆេះបានយូរវាអាស្រ័យលើអីញោមអាស្រ័យលើអីអាស្រ័យលើប្រេងឬជាតិទៀនមិនអញ្ចឹងណាហើយនឹងអាស្រ័យទៅនៅប្រឆេះឆេះខ្លាំងឆេះខ្សោយគឺអាស្រ័យប្រឆេះនឹងទៀតបើប្រឆេះនឹងវាធំវាភ្លឺខ្លាំងហើយបើប្រឆេះនឹងវាតូចវាភ្លឺតិចហើយបើជាតិទៀននឹងវាច្រើនវាឆេះបានយូរហើយបើជាតិទៀននឹងវាមានបរិមាណតិចវាឆេះបានពេលខ្លីឧបមាដូចដំណើរជីវិតរបស់យើងដូចគ្នាកាលណាពីអតីតមកយើងសន្សំបុណ្យកុសលនឹងបានច្រើនយើងយកមកប្រើបច្ចុប្បន្ននឹងបានយូរអង្វែងបងអ្នកខ្លះបាន100ជាងអីនោះនឹងជួនកាលកៅជាងហ្នឹងមិនតាន់ដែរស្គាល់ពេទ្យម្ដងទេមកឧទាហរណ៍ដូចតាអាត្មា96 97ឆ្នាំនេះប៉ុន្តែគាត់នៅតែធាក់កង់ទៅសុំសិលពីផ្ទះគាត់ទៅវត្តទៅលឿដីប្រហែលគីឡូ4 5គីឡូធាក់កង់ទៅសុំសិលលួនគាត់ហ្នឹង97ហើយឆ្នាំនេះប៉ុន្តែគាត់ធាក់កង់លួនគាត់ហើយអាកូននេះផ្ដាំមកមិនចៅផ្ដាំមិនតែកុំឲ្យជិះកង់ឲ្យគេដប់ទៅមិនចង់ឲ្យគេដប់ទេចង់ជិះតែកង់ហ្នឹងឲ្យចង់ជិះទៅខ្លួនគាត់ហើយអត់ចេះនៅស្ងៀមទេហ្នឹងឧទាហរណ៍អញ្ចឹងណាអញ្ចឹងឧទាហរណ៍ដូចជីវិតគាត់ហ្នឹងចាត់ទុកថាប៉ានេះតាទេបើអាត្មាអីបែបមិនបានចិត្តទេមើលទៅបើដូចជារាហ្នឹងដូចមិនទាន់មកដល់ទេប៉ុន្តែព្យាធិនេះដូចមកដល់មុនណាបាទជំងឺនេះគ្រប់មុខណាបើរាប់មកបែរគេតថ្លៃអស់ច្រើនអាអាត្មានេះនឹងដីមហត្តាវាមានប្រមាណអាញោមមហត្តា100អាមិនចឹងអេមហត្តាដូច10អាហើយ100 100 100អាចឹង100អាអាត្មានេះវាបែបលក់អីគេអស់ប្រហែល30អាអីហើយមើលទៅបង ហ្នឹងកាពះផងពោះវៀនផងកំពង់កផងប៉ុន្តែជំងឺហ្នឹងមិនជំងឺកាចអីគ្រាន់តែវាលាកហ្នឹងធម្មតាលោកសង្ឃឯងកិច្ចមិនសូវរួចទេរឿងកាពះហ្នឹងណចកេះផងចឹងឡើយយើងនិយាយរឿងយើងនេះហើយបើយាយយាយមកអាត្មានេះបែបប្រហែលអស់ចិត្ត70អាយញោមខ្លះមើលទៅហ្នឹងហើយនៅតែ30អាទៀតគ្រប់ហ៎បងហ្នឹងហើយអាខ្លួនយើងនេះអាត្មាឧបមាដូចដីអញ្ចឹងដីដូចថាដីវាត្រូវប៉ាន់ទៅយើងមានដីមហត្តាវា100អាហើយដល់ដីនឹងវាឡើងថ្លៃយើងនេះចង់ចាយបានយូរអត់ហ៊ានលក់មួយដុំទាំងអស់ទេបេះម្ដងមួយអាម្ដងមួយអាម្ដងមួយអាប៉ិនដល់លក់ចាយយូរយូរទៅវាគង់អស់ហ្នឹងហើយអញ្ចឹងខ្លួនយើងដូចគ្នាដែរស្រឡាញ់ណាស់ខ្លួនហ្នឹងមានតម្លៃដូចដីដែលវាឡើងថ្លៃអត់ហ៊ានលក់ទាំងអស់អញ្ចឹងអញ្ចឹងយើងយមរាជគេឡើងមកតម្ដងលក់ចកេះឲ្យគេមួយទៅអគេឡើងមកតម្ដងទៀតលក់ផ្លូវជាតិលេខ32នេះឲ្យគេទៀតទៅសល់តែ2សងខាងទៅគេឡើងមកម្ដងទៀតទៅលក់ភ្នែកឲ្យគេទៅគេឡើងមកម្ដងទៀតលក់សក់ឲ្យគេទៅគេឡើងម្ដងទៀតមកលក់តិចឲ្យគេទៅហើយយាយយាយរាល់ថ្ងៃនេះរាប់មើលយើងដូចអស់ច្រើនអាញោមខ្លះតិចស្ដាប់លែងលឺភ្នែកមើលលែងឃើញអាស្បែកនេះកាល50ឆ្នាំមុនញោមរីអីនេះអាលងព្រិលសម្ោចវាលើធ្លាក់វាលើធ្លាក់ខ្មៅចេះផងអាលងព្រិលហើយដល់ឥឡូវនេះស្អីវាលើជាប់ទាំងអស់ឃើញវាអាហ្នឹងលោកឲ្យគេហ៎លោកអាលងទៅបាត់ហើយហ្នឹងមកយកអាជ្រួញនេះមកវិញខ្ញុំឃើញហ៎ចឹងមានន័យថាដំណើរជីវិតប្រព្រឹត្តទៅរបស់យើងទាំងអស់គ្នាហ្នឹងគឺមុនក្រោយយូរឆាប់គឺដូចគ្នាទាំងអស់ចឹងបានមកប្រើពាក្យថាអឺទាំងអស់គ្នាហ្នឹងមានន័យថាវាជាសាមញ្ញលក្ខណៈធធជាមរតករបស់យើងគ្រប់គ្នាដែលយើងត្រូវទទួលដរាបណាមានជាតិការនិរាសចាកព្រាត់សត្វនិងសង្ខារជាទីស្រឡាញ់នឹងរមែងប្រកបគ្រាន់តែវែងនិងខ្លីមុននឹងក្រោយយូរនឹងឆាប់ចឹងយើងត្រូវរៀនត្រៀមចិត្តទទួលយកបញ្ហានឹងទុកឲ្យហើយអ្នកមានធម៌គេត្រៀមចិត្តទុកណាញោមដល់ពេលត្រៀមចិត្តទុកមុនអញ្ចឹងដល់ពេលបញ្ហានឹងវាកើតអត់សូវមានសេចក្តីទុកទេញោមមើលអ្នកប្រព្រឹត្តធម៌មួយមួយបើប្តីស្លាប់ទៅនិយាយនេះធម្មតាយ៉ាងច្រើនស្រក់ទឹកភ្នែកឬក៏ភ្នែកក្រហមតិចតួចហ្នឹងហ្នឹងនៅក្នុងទ្រូងគាត់ហ្នឹងកើតទុកតិចចឹងទៅគាត់កោសក់ស្លៀកពាក់សទៅសមាធិនៅវត្តជាមួយយាយជាមួយតានៅធ្វើមិនដឹងហ្នឹងហើយយាយយាយនេះមកឃើញអញ្ចឹងឲ្យតែប្តីស្លាប់ដល់កោសក់ស្លៀកពាក់សចូលវត្តដាំបាយប្រគេនលោកបោសម្រាមសុំសិលនៅវត្តណាហ្នឹងហើយយើងស្លាប់ប្តីស្លាប់មុនយាយចូលវត្តប៉ិនបើយាយទៅមុនតាដឹកយាយមកមួយទៀតបាទហ្នឹងហើយយាយលេងទេមិនមែនតាយើងនេះទេបាទចឹងយើងអត់យកអ្នកណាជាទីពឹងបានទេខ្ញុំរីណាទាំងអស់គ្នាគឺយើងយកសេចក្តីល្អជាទីពឹងនៅដំណើរជីវិតប្រព្រឹត្តទៅរបស់យើងទីបំផុតទៅគឺមានតែបុណ្យកុសលមួយគត់ញោមហើយណពេលវេលានៃដំណើរជីវិតរបស់យើងនឹងខ្លីណាស់មកចេះពិចារណាមើលណរាល់ថ្ងៃនេះដូចជីវិតមនុស្សដូចផុយណាញោមខ្លីណាស់ណសូមត្រេកអរជ្រះថ្លាក្នុងបុណ្យកុសលទាំងអស់គ្នាណាញោមណាសូមអនុមោទនាព្រះលោកប្រុសអានន្ទហើយអ្នកទៅរបៀបនឹងមិនចប់ទេតើតែអ្នករៀនទទួលព្រមយកបញ្ហាដែលវាកើតហើយកុំកិច្ចពីបញ្ហាហ្នឹងហើយរៀនទទួលយកបញ្ហាហើយដោះបញ្ហាបញ្ហាណាដោះបានក៏ដោះបញ្ហាណាដោះមិនបានក៏តាមហេតុតាមផលចឹងទៅហើយចិត្តព្រមទទួលយកចឹងទៅវាសុខហើយទៅនៅឯណាដែលមិនមានការតសើមមិនមានការនិន្ទាញោមក្នុងលោកយើងនេះកុំថាឡើយតែស្រុកខ្មែរទៅនៅវៀតណាមក៏ដោយទៅនៅថៃក៏ដោយទៅនៅអូស្ត្រាលីក៏ដោយទៅនៅអាមេរិកកាំងក៏ដោយទៅនៅអូស្ត្រាលីក៏ដោយកុំថាឡើយអាស៊ីទៅនៅដល់អឺរ៉ុបកាណាដាបារាំងនិងអាស្វីសអាល្លឺម៉ង់ទៀតទៅប៉ែកអឺរ៉ុបទៀតក៏វានៅតែមានអាតសៅអានិន្ទានឹងគ្រប់តែប្រទេសឲ្យតែមានមនុស្សរស់នៅមនុស្សទៅនៅណាមានចំណែនឈ្នាននេះគ្នានៅហ្នឹងមនុស្សទៅនៅណាមានការតសើមានការនិន្ទាមានពោលពាក្យបរោះមានពោលពាក្យមិនបរោះមានជេរបចោមានជួបជុំមានព្រាត់ប្រាសមានសុខមានទុក្ខមានសើចមានយំជារឿងធម្មតារបស់សត្វលោកអញ្ចឹងបាទអាត្មាតសេនេះអាសភៅខៀវអាត្មានេះសភៅមាតសេមាន5 6មុខប៉ុណ្ណោះឥឡូវមកថាជីវិតយើងហាក់បីដូចជារឿងល្ខោនឬក៏ហាក់បីដូចជាសម្លម្ជូរមួយឆ្នាំងសម្លម្ជូរមួយឆ្នាំងមិនមែនគ្រាន់តែដាក់ទឹកចាក់ចូលឆ្នាំងហើយដាំ7 2គួរវាចេញសម្លម្ជូរណាមែនទេចាត់តកាយមែនចង់ស្លម្ជូរមែនគ្រាន់តែដាក់ទឹកចូលឆ្នាំងហើយដាក់តែ7វាចេញសម្លម្ជូរមែនទេវាតផ្សំដោយសាច់ដោយបន្លែដោយគ្រឿងគ្រប់មុខចូលគ្នាទាំងអស់ហើយយើងភ្លក់ទៅតែខ្លួនយើងហ្នឹងក៏មិនតាន់សន្មត់ថាម្ជូរដែរតើអ្នកដតីគេហូបគេភ្លក់ទៅបានថាអូអាហ្នឹងរសជាតិម្ជូរហើយសម្លហ្នឹងផ្សំគ្រប់រសជាតិទាំងអស់ទាំងសាច់ទាំងបន្លែទាំងប្រហុកទាំងអំបិលទាំងគ្រឿងគ្រប់មុខចូលគ្នាបានគេសន្មត់ថាសម្លម្ជូរមិនមែនគ្រាន់តែដាក់ទឹកហើយដាក់អំបិលវាទៅជាសម្លម្ជូរយ៉ាងណាមិញជីវិតយើងមិនមែនកើតមកម្នាក់ម្នាក់អង្គុយតែសើឆ្ងាញ់រហូតអត់មានយំមែនណាមិនអង្គុយតែគេតែសើអត់មានអាណានិន្ទាណាគ្រប់ជីវិតទាំងអស់វាមានតែសើមានតិនទាមានជួបជុំមានព្រាត់ប្រាសមានត្រូវចិត្តខ្លះមិនត្រូវចិត្តខ្លះជារឿងធម្មតារបស់ជីវិតហើយ។ ហើយយើងក៏អញ្ចឹងគេក៏អញ្ចឹងដែលហៅថាមិនភ្លក់តែយើងហើយយើងសន្មត់ថាមកជូហើយគេផ្សេងគេភ្លក់មិនចេញមកជូហៅថាមកជូមិនមែនទេយ៉ាងណាជីវិតមិនមែនកើតទុកតែយើងហើយគេអត់កើតទុកទេគេក៏កើតទុកយើងក៏កើតទុកគេក៏មានគេទៅសើមាននិន្ទាយើងនេះក៏មានគេទៅសើមាននិន្ទាអញ្ចឹងអ្នកឯងរត់ទៅឯណាឥឡូវរត់ទៅឯណាអ្វីដែលព្រះចង់បញ្ជាក់ណាសំខាន់ចិត្តយើងចេះទទួលព្រមនៅបញ្ហាដែលវាកើតកុំកិច្ចបញ្ហាហើយដោះបញ្ហាបញ្ហាណាដោះបានក៏ដោះអាបញ្ហាណាដោះមិនបានតាមហេតុតាមផលរបស់វាអញ្ចឹងទៅដាប់ដាប់តនលោកនិយាយញោមកាលណាយើងចេះទទួលព្រមអញ្ចឹងសុខទៅនៅណាក៏សុខដែរហើយអត់ចេះតែកើតទុកបើមនុស្សយើងវាអត់ចេះទទួលព្រមដូចអាត្មានិយាយមិញអាប្តីទៅអញ្ចឹងហើយអត់ទទួលព្រមរហូតដល់អាចិត្តដាច់ខ្យល់ហើយនៅឆ្លៀតហៅប្តីមកជេរមួយម៉ាត់ចុងក្រោយទៀតនេះដូចអាយើងរាល់ថ្ងៃមកមើលមិនទទួលព្រមដូចគ្នាឃើញគេមកចូលរួមប៉ុនអញ្ចឹងគេពាក់ខ្សែដៃធំធំចុះអាចនវារកស៊ីអីក៏លឿនម៉េះវិញខ្សែដៃប៉ុនប៉ុណ្ណានៃអញប្រឹងចង់ងាប់រហតែប៉ុនមេដៃពាក់មិនបានខ្ញុំឃើញអាហ្នឹងអត់ចេះទទួលព្រមដែរតែបើចេះពិចារណាក្នុងផ្លូវធម៌គិតថាអឺវាមានតាមធម៌តាមរឿងរបស់តាមហេតុតាមផលរបស់គេចឹងទៅបុណ្យកុសលរបស់គេគេប្រឹងប្រែងចំរឿងរបស់គេគេក៏មានទៅត្រេកអររីករាយជាមួយគេតែប៉ុន្តែខ្មែរយើងនេះញោមឲ្យមិនចោលទេអាសារជាតិនៃការមិនចេះលើកគ្នាជួយគ្នានឹងឯងមិនឃើញខ្មែរគ្នាឯងមានហើយតែត្រេកអរមិនឃើញកូនគេរៀនសូត្រចេះដឹងហើយតែត្រេកអរជាមួយគេមកឃើញកន្លែងនឹងមួយមិនល្អទេសម្រាប់ខ្មែរយើងណាគឺយើងគប្បីស្រឡាញ់គ្នាសាមគ្គីគ្នាសហការគ្នាព្រមព្រៀងគ្នាជួយគ្នានឹងឃើញគេមានសบายចិត្តគេទៅត្រេកអរទៅកូនចៅខ្មែរយើងទាំងអស់គ្នាទោះបីពុះផ្សេងគ្នាប៉ុន្តែឈាមយើងតែមួយឲ្យចេះស្រឡាញ់គ្នាសហការគ្នាព្រមព្រៀងគ្នាយើងទៅនៅណាក៏សុខដែរអឺកុំចូលរឿងហ្នឹងយើងនិយាយរឿងធរយើងណាតែចូលចេះចូលទៅណាទៅណីអញ្ចឹងបានព្រះលោកប្រុសអានន្ទថានន្ទហើយទៅណាក៏មិនសុខដែរបើចិត្តអានន្ទឯងមិនចេះទទួលព្រមហើយចេះតែរត់កិច្ចបញ្ហាអញ្ចឹងមិនសុខបើតោះទទួលយកបញ្ហាហើយដោះទៅហើយបើដោះបានក៏ដោះដោះមិនបានតាមហេតុតាមផលអញ្ចឹងទៅរៀនទទួលព្រមនៅអ្វីដែលវាកើតអញ្ចឹងសុខហើយអានន្ទនឹងទៅនៅឯណាក៏មិនកិច្ចរួចពីបញ្ហាដោយថ្មនិយាយមិញដែលថៅថាជីវិតមិនមែនគ្រាន់តែកើតមកសើចរហូតទេអាហ្នឹងគេមិនមែនហៅថាជីវិតទេហើយមកក៏មិនមែនកើតមកយំរហូតដែរអាយំរហូតដែលមិនមានសើចក៏គេមិនមែនហៅថាជីវិតដែរគឺវាតែងលាយឡំចូលគ្នាគ្រប់រសជាតិទាំងអស់ជីវិតយើងអញ្ចឹងហ្នឹងហើយណាឬហាក់បីដូចជាតួរឿងល្ខោនអញ្ចឹងណាអាត្មាធ្លាប់និយាយខ្សែជីវិតយើងដូចរឿងល្ខោនអញ្ចឹងខ្ញុំកាយខ្ញុំឯងមើលពីក្មេងមកមានការថ្នាក់ថ្នមបំបីឃុំក្រងការពារពីម្ដាយពីឪពុកដល់ពេលពេញវ័យវឌ្ឍនាការចេញទៅស្វែងរកចំណេះចេះដឹងពេលមានប្តីមានប្រពន្ធមានកូនមានចៅមានគេទៅសើមានគេនិន្ទាមានសើចមានយំមានជួបជុំមានប្រត់ប្រាស់មានសុកមានទុកលាយឡំគ្នាតាំងពីកើតដឹងក្តីរហូតដល់ដាច់ខ្យល់ទៅវិញរឿងល្ខោនដូចគ្នាគេលេងឲ្យយើងមើលណាមានតួកាចមានតួស្លូតមានអាគេទៅសើមានអាគេនិន្ទាមានក្រមានអាតួល្អមានអាតួអាក្រក់មានស្រឡាញ់មានស្អប់មានជួបជុំមានប្រត់ប្រាស់ដល់ទីបញ្ចប់នៅខ្សែរឿងនឹងវិញយ៉ាងណាជីវិតយើងដូចគ្នាចឹងប៉ិនខុសគ្នាត្រង់ថាតួសំដែងនៃរឿងក្រោយពេលបញ្ចប់ស្ពាយលុយយកទៅផ្ទះឯយើងនេះពេលបញ្ចប់ជីវិតត្រូវស្ពាយប៉ុនយកទៅជាតិមួយផ្សេងទៀតហ្នឹងប្រយ័ត្នតែអត់ស្ពាយប៉ុនអត់បានវីសាដោយតកាយហើយយ៉ារ៉ាន់ថ្ងៃហ្នឹងទេណាយើងថ្ងៃនេះបានវីសាមនុស្សល្អល្អកុំភ្លេចឥឡូវវីសាយើងចិត្ត expire ហើយហ្នឹងហើយទាំងអស់គ្នាញោមណាអាយុចាប់ទៅចូលចិត្តចូល8អាហ្នឹងវីសាចិត្ត expire ហើយចិត្តផុតកំណត់ហើយអញ្ចឹងត្រូវដឹងខ្លួនយើងញោមទាំងអស់គ្នាអឺតែកាលណាផ្លូវជាតិលេខ32គេដកចោលអស់សល់តែពីរសងខាងអាហ្នឹងក៏គៀកដែរចិត្ត expire ដែរហើយអាចចកេះអង្គុយលេងបានជង្គង់អង្គុយលេងបានថ្មិញតាពីលែងកើតអណ្ដាតភ្លុកលែងដឹងរស់ភ្នែកមើលលែងឃើញកម្លាំងចុះខ្សោយហើយអាហ្នឹងមានន័យថាវីសាយើងចិត្តផុតកំណត់ហើយចឹងត្រូវនាំគ្នាធ្វើបុណ្យដើម្បីបន្តវីសាបានមកកំណើតជាមនុស្សល្អប្រសើរដូចជាតិហ្នឹងម្ដងទៀតណាញោមអនុមោទនាព្រះលោកសំដែងថាអាសេចក្តីសៅមងផ្លូវចិត្តហ្នឹងវាជាអីផ្លូវធម៌វាជាអីអាសេចក្តីសៅមងផ្លូវចិត្តវាជាតួនៃអកុសលហើយអាអកុសលហ្នឹងវាជាហេតុដល់វិបាកឲ្យផលវាជាទុក្ខនាំយើងចតិបរិសន្ធិទៅកំណើតមិនល្អទៀតនោះវាមិនមែនត្រឹមតែនាំយើងទុកក្តៅក្រហាយតែនៅរស់នេះទេដល់ពេលយើងដាច់ចោលទៅអត់ទៅកើតកន្លែងល្អទៀតតែចិត្តជាប់ជាពាក់ជាមួយតានឹងមួម៉ងក្តៅក្រហាយជាមួយតានឹងអត់ទៅកើតណាឆ្ងាយពីតានឹងទេនៅក្បែរបែរតានឹងឯងមិនលោកជាថាទេព្រះលោកសំដែងញោមច្រើនណាស់នឹងព្រះអង្គសំដែងរឿងអតីតនិទានសម័យព្រះមានច្រើនរាប់ពាន់រឿងដែលព្រះអង្គសំដែងអំពីចិត្តហ្នឹងកាលណាជាវណ្ណចិត្តហ្នឹងវាស្ទុះតោងយកស្អីទៅវានៅតែហ្នឹងដោយភិក្ខុមួយអង្គលោកជាប់ជាពាក់នឹងចពោលោកអត់ទាំងដែលធ្វើអីអាក្រក់ផងណាគ្រាន់តែចិត្តជាវណ្ណចិត្តវាតោងជាមួយអាចពោហ្នឹងមុនដាច់ចោលសកុតទៅកើតជាចៃនៃចពោហ្នឹងអស់មួយអាទិត្យ។ ដូចមនុស្សម្នាក់គាត់ស្រឡាញ់ប្រពន្ធប្រពន្ធនឹងវាស្អាតពេកដល់ប្រឹងរកស៊ីគប់គង់ប្រពន្ធនឹងអត់ដេកអត់ពួនទៅដើមបីប្រពន្ធបានកវលបានខ្សែកពាក់អង្គេចឹងប្រឹងប្រពន្ធវាស្អាតពេកដល់ស្រឡាញ់ប្រពន្ធពេកខំប្រឹងរកស៊ីលីសែរែកពុនកាប់កោះលីសែងដាំដោះឲ្យគ្រប់សពអត់ឲ្យប្រពន្ធធ្វើអីឲ្យប្រពន្ធនៅតែផ្ទះនៅតែស្ងៀមខ្លួនឯងបោកគក់ដាំបាយដាំទឹកអាមកពីធ្វើការវិញអត់ដេកអត់ពួនដាំបាយដាំទឹកបំរើប្រពន្ធដូចអ្នកបំរើអញ្ចឹងបងនឹងស្រឡាញ់ពេកដល់ពេលប្រឹងពេកទៅវាភ្លេចខ្លួនឯងឈឺដល់ពេលឈឺចិត្តដែកចោលទៅមើលមុខប្រពន្ធទេប្រពន្ធអញស្អាតយ៉ាងហ្នឹងមើលអញដែកចោលហើយទៅប្រពន្ធអញបានទៅអ្នកណាដែលជាវត្តចិត្តវាជាប់ជាពាក់មួយប្រពន្ធដែកចោលផឹងទៅកើតជាតកែនៅផ្ទះហ្នឹងវាមិនទៅណាឆ្ងាយហើយដល់ពេលប្រពន្ធនេះគេនៅក្មេងស្អាតគេយកប្តីក្រោយទៅដល់ពេលណាគេនៅមួយប្តីគេនៅអាតកែលើរត់ទៅរត់ទៅរត់មកវាខឹងគេខឹងនៅមួយប្រពន្ធអញហើយនាងនេះមិនដឹងតែឯងប្តីណារត់ចុះរត់ឡើងធ្លាក់មកគេកាន់ងាប់មួយសាទៅកើតជាជីងចក់ទៅខឹងគេរត់ចុះរត់ឡើងកាន់គេធ្លាក់កាន់ងាប់ទៀតទៅវោតជើងថ្ងៃពេលក្រោយមកកើតជាពស់នៅលើរត់ហ្នឹងប្រពន្ធហ្នឹងក៏លេចឃើញពស់អាប្តីនេះយកតបមកវាយពស់ហ្នឹងងាប់ទៀតទៅនិយាយកាត់ស្ដីរាប់ជាតិក៏ណាកើតក្បែរប្រពន្ធហ្នឹងរហូតជាតិចុងក្រោយកើតជាឆ្កែសំណក់អាឆ្កែហ្នឹងតាំងពីកើតមកស្រឡាញ់នាងហ្នឹងណាស់ព្រោះវាដឹងតែប្រពន្ធវាបាទនាងនេះមានតែដឹងណាងាប់ដោយសារប្រពន្ធហ្នឹងរហូតអាជាតិចុងក្រោយកើតជាឆ្កែនេះហ្នឹងពេលមួយនាងយកបាយទៅឲ្យប្តីក្រោយគេនៅចការហ្នឹងដល់អាឆ្កែវាចេះរត់តាមគ្រប់កន្លែងវាស្រឡាញ់ប្រពន្ធវាទៅណាក៏អាឆ្កែហ្នឹងទៅតាមដែរដូចចឹងអ្នកស្រុកគេបង្អាប់លេងថាអឺយើងថ្ងៃហ្នឹងមិនបាច់តបបាញ់ទេនាងព្រានចេញទៅព្រៃយើងចាំតែសុំសាច់ពីនាងហើយញោមសម័យដើមអ្នកណាប្រើពាក្យហៅគេស្ត្រីថានាងព្រានស្មើនឹងជីប្រមាថកាត់ទៀនពាក្យអាក្រក់ដែលគេមិនដើរប្រើពាក្យថានាងព្រានទេបើប្រុសព្រានគេប្រើតែបើនាយព្រាននាងព្រានមិនដែលប្រើមានតែនាយព្រានហ្នឹងមនុស្សប្រុសគេប្រើបើពាក្យនាងព្រានគឺមិនមានស្ត្រីមានតម្លៃណាស់ពីដើមចឹងដល់ថាចឹងខឹងណាស់អ្នកថាណាមកជុំឯងងុំអាកតុយរត់ពីក្រោយណាបើកុំឯងរត់តាមអញក៏គេមិនបង្អាប់អញថានាងព្រានដែរដល់ដើរទៅដល់មាត់ស្ទឹងបក់ដៃហៅវាមកចិត្តចងដៃចងជើងបោះទម្លាក់ចូលទឹកស្ទឹងទៅនាងហ្នឹងត្រូវគេចាប់នាងបោះទម្លាក់ទឹក499ជាតិអាជាតិទី500ត្រូវប្តីខ្លួនឯងគឺនាយសំពៅហើយពេលមួយសុំនាយសំពៅហ្នឹងឡើងទៅតាមទៅប្តីចេញទៅរកស៊ីចេញសំពៅទៅរកស៊ីសុំប្តីទៅតាមដល់ពាក់កណ្ដាលសមុទ្រញោមធ្លាប់ស្ដាប់លោកទេសនារឿងហ្នឹងអាហ្នឹងអារឿងជាតិចុងក្រោយហើយទៅដល់ពាក់កណ្ដាលសមុទ្រហ្នឹងបានសំពៅវាកើងមិនទៅមុខទៅក្រោយហ្នឹងម្នាក់មកសំពៅ500នាក់នៅក្នុងសំពៅហ្នឹងចាប់ស្លាកចំទៅនាងហ្នឹងប៉ុន្តែអត់មានអ្នកណាហ៊ានបោះនាងហ្នឹងទម្លាក់ទឹកទេគឺគេខ្លាចជាប់ពីវរាចឹងប្តីនាងហ្នឹងហ្មងអ្នកចងដៃចងជើងប្រអប់ជាប់ក្តារបោះនាងហ្នឹងទម្លាក់ទឹកសំពៅទៅមុខធម្មតាកាត់សេចក្តីនៃរូតមករឿងវែងណាស់សជាតិរាប់ផ្លេចជាតិនោះទេ5ម៉ោងមិនចប់រឿងហ្នឹងមកគ្រាន់ចង់បញ្ជាក់ថាជាវ័ននៃចិត្តហ្នឹងវាតោងជាប់ស្អីគឺវានៅណាអត់ទៅកើតឯណាឆ្ងាយទេចឹងដូចយាយហ្នឹងចឹងកាលណាមិនចេះហាត់ពុតលត់ដំអប់រំចិត្តមិនទទួលព្រមហើយវានាំឲ្យយើងកើតទុកក្តៅកាហាយមួម៉ងនៅមិនសុខតាំងតែពេលនៅរស់ធ្វើឲ្យសុខភាពយើងទ្រុឌទ្រោមផ្លូវចិត្តផ្លូវកាយយើងរស់មិនបានយូរអាពេលនៅរស់កើតទុកហើយអាដាច់ខ្យល់ហើយទៅកើតកន្លែងមិនល្អដោយសារតែអាចិត្តហ្នឹងវាមិនចេះអប់រំទៀតមិនចេះទទួលព្រមទៀតចឹងត្រូវចេះទទួលព្រមទាំងអស់គ្នាណាញោមណាអឺតាមានទៅយើងដើរធ្វើតែបន់សន្សំតែកុសលទៅមិនដឹងហួងហែងយកមកទៅអីទៀតទេយាយញោមអឺមកបើយាយខ្លះលេងហូបបាយឥឡូវនេះហូបបាយអត់ដែរមើលមុខយើងផងណាចានបាយហូបហើយប្រឈរជង្គង់មើលទៅតែប្រៃចេកខ្ញុំមិនឃើញប្តីយើងចឹងមែនទេញោមមិនដែលមើលមុខយើងណាតាកាយទេចេះញឹមមើលមុខយាយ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 វ៉ាន់នោះយាយរ៉ាន់នោះហ្នឹងហើយប៉ិនបើក្រៅពីតាកាយដូចអត់ដែលមើលមុខយាយរ៉ាន់ទេហ្នឹងណោប្តីយើងគ្រប់គ្នានេះតែចូលចំណាស់ដល់60ជាង70 80ហើយហូបបាយមើលទៅតែប្រៃចេកទេវាខុសពីកាល50 60ឆ្នាំមុនទៅបាយបាយប្រហុកក៏អង្គុយសម្លឹងមុខប៉ុនថាប៉ុនអញស្អាតមានណាល្អជាងប៉ុនអញទេចេះសើមុខប៉ុនហូបបាយប្រហុកក៏ហូបចង់1ម៉ោងហើយបាទលើកចានចេញឥឡូវហូបតែ5នាទីដើរចេញបាត់ហ្នឹងហើយមែនទេញោមមែនទេហ្នឹងហើយចឹងយើងត្រូវចេះទទួលព្រមចិត្តយើងហ្នឹងណាតែកាលណាទទួលព្រមទៅសុខមកបង្វែររឿងគោលធម៌យើងនេះវិញយើងចង់និយាយគ្នានេះចឹងចិត្តទៅវិវេកណាឧបធិវិវេកធ្វើកាយវាចាយើងឲ្យមានរបៀបរៀបរយស្ងប់សុខទៅនៅក្នុងពធទោះបីយើងទៅនៅកន្លែងក្តៅកន្លែងត្រជាក់កន្លែងមនុស្សជាអកុសលជុំវិញខ្លួនយើងក៏យើងនៅតែអាចកើតកុសលដែរដោយព្រះសម្មាសម្ពុទ្ធព្រះអង្គប្រពពេលមួយព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តគោចោបណ្ឌបាតជាទម្លាប់ពាក្យថាទម្លាប់នឹងមានន័យថាវាជានិយមរបស់ពុទ្ធគ្រប់ព្រះអង្គហើយជានិយមរបស់ភិក្ខុសង្ឃក្នុងសាសនានេះពុទ្ធកិច្ច5យ៉ាងពេលទៀបភ្លឺព្រះអង្គប្រមើលមើលនិស័យសត្វហើយតែចិត្តភ្លឺម៉ោង3ម៉ោង4នេះហ្នឹងព្រះអង្គតើនណាស់ហើយប្រមើលមើលនិស័យសត្វដល់ពេលព្រឹកអរុណរះឡើងពេលណាកាន់បាតចេញទៅប្រោះសត្វដែលព្រះអង្គប្រមើលមើលហ្នឹងឧបមាតែចិត្តភ្លឺម៉ោង3ម៉ោង4ហ្នឹងមើលអឥឡូវយាយកនេះចូលដល់សំណាញ់ញៀនព្រឹកហ្នឹងត្រូវទៅប្រោះយាយកហ្នឹងហើយយាយហ្នឹងមានឧបនិស្ស័យត្រូវសំគួរដល់ការប្រោះ។ ចឹងលោកប្រមើលមើលមកបលឹមឡើងពេលអរុណរះផុតឡើងពេលណាមើលឃើញចាញដៃពេលណាក៏កាន់បាតក្រងស្បង់ជីពោព្រោះមិនទាន់មានម៉ោងកំណត់ដូចយើងទេហ្នឹងហើយលោកមើលតាមកម្លាំងថ្ងៃអញ្ចឹងថ្ងៃអរុណរះឡើងពេលណាលោកក៏កាន់បាតចេញទៅប្រោះសត្វដែលមើលឃើញថាមាននិស័យហ្នឹងអញ្ចឹងទៅជាទម្លាប់ព្រះអង្គនិមន្តទៅណាអ្នកដែលដើរតាមព្រះហ្នឹងគឺជាប់ជាមួយព្រះជាងគេអ្នកណាញោមអ្នកធ្លាប់ស្ដាប់ធម៌អើព្រះអនន្តអញ្ចឹងទៅជាមួយអនន្តតំបន់និគមហ្នឹងគឺសិតតែតកូលព្រាមហ្នឹងហើយតកូលព្រាមដែលគេមិនជឿលើពុទ្ធសាសនាយើងណាគេជឿលើព្រហ្មញ្ញសាសនាគេជឿទៅលើពិរិសាសនាគេជឿទៅលើអាចេលសាសនាគេជឿទៅលើហិណ្ឌូសាសនាចឹងទៅណមិនមានអ្នកណាជឿលើពុទ្ធសាសនាទេចឹងពេលដែលព្រះព្រះអង្គប្រមើលមើលថាថ្ងៃហ្នឹងសំគួរដល់ការប្រោសសត្វនៅតែហ្នឹងព្រះអង្គមុនមកហ្នឹងមិនខ្វល់ថាតើអ្នកនឹងជឿលើពុទ្ធសាសនាឬមិនជឿអ្នកនឹងណជ្រះថ្លាឬមិនជ្រះថ្លាអ្នកនឹងមានឬក៏ក្រអត់ទេព្រះអត់មានប្រមើលមើលមកថាអូសត្វហ្នឹងត្រូវដល់ពេលត្រូវប្រោសហើយប៉ុន្តែសត្វហ្នឹងអត់មានអីទេរកតែសពុតមួយស្លៀកអំបានទេកុំទៅព្រះអង្គរកតែបាយហូបអំបានទេហ្នឹងមិនមែនអញ្ចឹងទេដោយព្រះអរហន្តលោកចេញទៅប្រោសនាងទុរគតតិតាអីនាងទុរគតតិតាដើរទៅសុំទានគេហ្នឹងមិនមែនអីប៉ុន្តែព្រះអង្គទៅកាន់បាតបិណ្ឌនៅមុខនាងទុរគតតិតាដែលទើបតែគេឲ្យបាយក្តាំងម្ដុំហ្នឹងដឹងតែបាយក្តាំងក៏លោកនៅទៅដែរពីព្រោះមិនមែនទៅដើម្បីលៀបសការៈគឺទៅដើម្បីប្រោសសត្វដឹងថានិគមនឹងមិនមានអ្នកមានសេចក្តីជ្រះថ្លាប៉ុន្តែព្រះអង្គប្រមើលមើលមកឃើញសំគួរដល់ការប្រោសហើយអញ្ចឹងក៏ព្រះអង្គនិមន្តទៅនិគមនឹងទៅដល់មុនឈរបិណ្ឌបាតនៅមុខផ្ទះព្រាមហ្នឹងគេចេញមកជេរហ្មងខ្ញុំហ្នឹងអត់ដែលឆ្លោះគ្នាអីព្រះព្រះមិនដែលទៅរករឿងអីគេហ្នឹងអាហ្នឹងដែលញាតិញោមថាដេចគុណណាកណាយូរយូរដូចអត់ចង់ជឿបន់ជឿបាបកណាឆ្ងល់កណាអត់ទាំងដែលឆ្លោះតោះរករឿងអីគេផងព្រលឹមឡើងគេមកហែកគេគេមកមួលបកាច់ជេរកណាទាំងព្រឹកហ្នឹងអាហ្នឹងដូចថាព្រះសម្មាសម្ពុទ្ធដូចគ្នាណាព្រះអង្គនិមន្តទៅអត់ទាំងដែលមានរឿងអីជាមួយគេផងគឺគ្រាន់តែឃើញមុខព្រះគេជេរមកហ្នឹងហើយគេជេរដោយសារគេអត់ជឿលើសាសនាពុទ្ធសាសនានៃយើងចឹងគេមិនជឿលើបន់លើបាបដឹងគុណដឹងទោសអីដូចយើងអ្នកកាន់ពុទ្ធសាសនាចឹងចេញមកក្រៅលបងជេរព្រះជេរព្រះអនន្តឬគេជេរព្រះឲ្យព្រះអង្គឲ្យព្រះអង្គមុននៅលឿនតិចទៅហ្នឹងហើយចេញឲ្យផុតពីផ្ទះហ្នឹងកុំនៅហ្នឹងអ្វីដែលអាត្មាចង់និយាយមានន័យថាដល់រាបណាដែលយើងមិនតន់ស្គាល់ខ្លួនយើងមិនតន់មានធរនៅក្នុងខ្លួនយើងហាត់ពុតលត់ដំអប់រំខ្លួនយើងគ្រាន់តែទៅនៅកន្លែងក្តៅតិចរត់រកកន្លែងត្រជាក់នៅកន្លែងមនុស្សមិនល្អយើងរត់គេចឈប់នៅជាមួយក្រុមមនុស្សហ្នឹងទៅរកកន្លែងផ្សេងហ្នឹងគេនិន្ទាគេជេរឈ្នាតនេះបន្តិចទៅក៏ឈប់នៅផ្ទះចោលផ្ទះចោលសំបែងទៅរកផ្ទះសំបែងកន្លែងថ្មីហ្នឹងគិតថានៅតែហ្នឹងមិនសុខមិនមានសេរីប្រពន្ធគ្រាន់តែខុសបន្តិចលែងប្រពន្ធហ្នឹងចោលទៅរកប្រពន្ធថ្មីកៃលអាប្រពន្ធថ្មីវាល្អជាងប្រពន្ធរាល់ថ្ងៃហ្នឹងដោយសារអីដោយសារមិនមានការអត់សង្កត់ផ្លូវចិត្តហ្នឹងប៉ុន្តែអ្នកដែលគេមានធម៌គេទទួលយកគ្រប់យ៉ាងនៅអ្វីដែលវាកើតកែបានរឿងដែលវាកើតដោះបានក៏ដោះដោះមិនបានក៏តាមអធិស្ឋាននៃរឿងហ្នឹងហ្នឹងក៏លុបរឿងហ្នឹងចោលទៅបំភ្លេចរឿងហ្នឹងចោលទៅហ្នឹងយើងទទួលព្រមនៅអ្វីដែលយើងអាចទទួលយកបានទៅវាសុខតែអាត្មានិយាយមិនវាចូលរឿងហ្នឹងដោយសារចូលរឿងទាំងហាល់បាទចូលរឿងហ្នឹងអញ្ចឹងព្រះដល់គេជេរអញ្ចឹងអានន្តអានន្តថាព្រះអង្គឲ្យមុនទៅលឿនតិចកុំនៅហ្នឹងទៀតគេជេរហើយចុះព្រះសួរថាអានន្តចុះបើចេញពីនឹងទៅទៅផ្ទះមុខផ្ទះមុខគេជេរទៀតទៅណាទៀតទៅទៀតទៅព្រះអង្គហើយចុះបើទៅមុខទៀតគេជេរយើងទៀតទៅណាទៀតទៅទៀតទៅព្រះអង្គទៅគេជេរយើងរហូតហើយទៅណាទៀតហ្នឹងថាកន្លែងណាគេជេរយើងទៅអផុតទៅពីនឹងអផុតទៅចុះបើទៅមុខគេជេរទៀតទៅទៀតទៅបើទៅមុខគេជេរទៀតទៅទៀតទៅបានព្រះលោកប្រោសអនន្តមនីលអនន្តទៅរបៀបនឹងមិនផុតទេមិនមានទីបញ្ចប់ទេកុំរត់គេចពីបញ្ហាអ្នកត្រូវទទួលព្រមយកបញ្ហាដែលវាកើតហើយបញ្ហាណាដែលដោះបានក៏ដោះទៅបញ្ហាណាដែលដោះមិនបានក៏រំលងវាទៅតាមអធិស្ឋានទៅចិត្តនឹងព្រមទទួលចឹងទៅឧបមាថាយើងនៅប្តីប្រពន្ធយើងបើថាប្រពន្ធយើងគ្នាចរិតលក្ខណៈចូលចិត្តនិយាយច្រើនតាំងពីដើមមកហើយអឺចឹងបើកែគាត់កុំឲ្យនិយាយលេងសើចអត់ប្រយោជន៍ច្រើនកែមិនបានទេទទួលព្រមយកអ្វីដែលគាត់ល្អទៅអាមិនល្អរបស់គាត់មកដុំនឹងទុកចោលកុំលើកកុំកកាយកុំររឿងកុំនិយាយដដែលដដែលរឿងហ្នឹងទៀតយូរទៅវាសុខទទួលព្រមនៅអ្វីដែលគាត់មានដូចតែយើងជាប្រពន្ធដូចគ្នាប្តីយើងរវល់ការងារដើរទៅរកស៊ីបាត់បាត់ពីផ្ទះកន្លះខែមួយខែបានចូលផ្ទះឬក៏គាត់នៅផ្ទះដែរប៉ុន្តែពាក្យសម្ដីកាយវិការរបស់គាត់មិនទន់ភ្លន់ដោយប្តីគេយើងទទួលព្រមទៅថាចរិតលក្ខណៈប្តីយើងអញ្ចឹងអ្វីដែលគាត់ផ្ដល់ឲ្យយើងបានសេចក្តីសុខប៉ុណ្ណាល្អប៉ុណ្ណាយើងទទួលយកប៉ុណ្ណឹងទៅអាក្រក់ក៏ទទួលយកអាល្អក៏ទទួលយកដល់អញ្ចឹងវាសុខអាចិត្តវាព្រមទទួលអញ្ចឹងសុខទៅនៅណាក៏សុខដែរ។ ខ្ញុំស្ដាប់តន់លោកនិយាយខ្ញុំប៉ុន្តែបើសិនណាមិនមានធម៌មិនទទួលព្រមនៅគ្រប់បញ្ហាជុំវិញខ្លួនយើងដែលវាកើតដែលយើងមិនចេះទទួលព្រមហើយទៅនៅណាក៏អត់សុខដែរហើយអាអត់ព្រមចឹងវាបានសេចក្តីសុខឬបានទុក្ខគឺវាកើតតែសេចក្តីទុក្ខខ្លួនយើងនឹងឯងក្តៅកាហាយមួម៉ងនៅមិនសុខតាំងតែពីយើងមិនតាន់មានសុខភាពត្រុតត្រោមរហូតដល់ត្រុតត្រោមរហូតដល់ផុតរលត់ហើយរហូតដល់ស្លាប់ទៅមិនមែនថាបានសុខទេណាដោយសារគុណធម៌របស់មនុស្សមនុស្សយើងអាយុវែងអាយុខ្លីអាស្រ័យគុណធម៌កាលណាយើងបរិបូរដោយគុណធម៌ហើយគឺចម្រើនដល់អាយុហើយអ្នកណាមានបុណ្យអត់វង្វេងទៀតញោមចាស់ទៅអត់វង្វេងមនុស្សអ្នកមានគុណធម៌សេចក្តីល្អក្នុងខ្លួននេះមិនមែនត្រឹមតែឲ្យគាត់អាយុវែងហើយសំណួរសួរតែហេតុអីគ្រាន់តែមានគុណធម៌មានសេចក្តីល្អសោះទៅជាអាយុវែងទេគុណដោយសារផ្លូវចិត្តផ្លូវកាយរបស់គាត់អត់ដែលប្រឡាក់ដោយអកុសលអត់ដែលសៅម៉ងចិត្តអីចិត្តមនុស្សដែលមានគុណធម៌នេះគឺសបាយអត់ដែលចេះកើតទុកសៅម៉ងអីរឿងអីទេញោមដែលឃើញយេរ៉ាន់ឬក៏ញោមទាំងអស់គ្នាចាស់ចាស់នាំគ្នាទៅស្រាប់ធរសោតកវតាដូចស្រុកអាត្មាអីអ្នកតកែវអីសោតកវតាម៉ោង9យប់អីនោះសោតសោតចប់ទៅមកទេសនាចប់មកមិន10អីបានចប់អស់បានដើរត្រឡប់មកផ្ទះវិញនៅប្រុកប្រាច់គ្នាផងមកមិន10កន្លះអីបានដើរមកផ្ទះវិញហើយតាំងកដាលយប់ហ្នឹងញោមឯងដែលឃើញយាយយាយទៅស្រាប់ធរទៅសោតកវតាម៉ោង10មិន10យប់ហើយដែលឃើញយាយណាមួយដាក់បថៅដាក់កបិតខ្លីនៅក្នុងអាកាបូបគាត់យួរដៃទៅហ្នឹងយេរ៉ាន់មានបថៅដៃនៅក្នុងកាបូបឯងហើយយើងដើរស្ដាប់ធម៌ទាំងកដាលយប់យើងអត់ដែលដាក់បថៅនៅក្នុងកាបូបយើងការពារខ្លួនសំណួរតាហេតុអីបានគាត់មិនដែលដាក់បថៅដាក់កវិតខ្លីនៅក្នុងកាបូបការពារខ្លួនសំណួរសួរតាហេតុអីបានអត់ដែលដាក់តាមចម្លើយឆ្លើយដោយខ្លីថាមកពីផ្លូវចិត្តយើងអត់ដែលខ្វល់រឿងថាអាណាមកលបកាប់យើងពីព្រោះក្នុងចិត្តយើងយើងដឹងថាយើងអត់ដែលទៅបៀតបៀនអាណាអត់ដែលទៅធ្វើអាក្រក់ដាក់អ្នកណាអត់ដែលទៅធ្វើសេចក្តីមិនល្អដាក់អ្នកណាអញ្ចឹងអាផ្លូវចិត្តយើងអត់ដែលខ្វល់ខ្វាយរឿងអញ្ចឹងទេដឹងតែសុកហ្មងតាដេកដើរឈរអង្គុយអត់ដែលខ្វល់ខ្វាយថាហីតិចអញទៅស្ដាប់ធម៌ទាំងយប់មកវិញអាណាលបកាប់អញស្លាប់ទៅហីតិចអញដើរទៅតាមផ្លូវតិចអាណាធ្វើបាបអញទៅអត់ដែលគិតដោយសារអីយើងដឹងតែខ្លួនយើងអត់ដែលធ្វើអាក្រក់ដាក់អ្នកណាដល់អញ្ចឹងដេកដើរឈរអង្គុយគឺសប្បាយចិត្តគឺសុកទៅទាំងខ្លួនភើយអត់ដែលជាប់ជាពាក់អីសោះមែនទេញោមមែនទេជីវិតយើងគ្រប់គ្នាចឹងកាលណាយើងមានគុណធម៌មិនត្រឹមតែឲ្យយើងបានអាយុវែងទេវាធ្វើឲ្យយើងបានសេចក្តីសុខផ្លូវចិត្តខ្ញុំឃើញទេទៅណាក៏សុខដេកដោយឈរអង្គុយឥរិយាបថទាំង4ហ្នឹងគឺយើងរស់នៅមានសេចក្តីសុខហើយអត់វង្វេងទេអ្នកណាមានធម៌អត់វង្វេងទេញោមញោមមើលនាងសុមនាទេវីនាងសុមនាទេវីជាបុត្រីជាធីតានៃអនាថបិណ្ឌអនាថបណ្ឌិកសេដ្ឋីអនាថបណ្ឌិកសេដ្ឋីមានកូនស្រីនឹងស្រឡាញ់ណាស់ញោមហើយនាងសុមនាទេវីនឹងហើយដែលអនាថបិណ្ឌស្រឡាញ់ជាងគេនឹងគឺដោយសារតែនាងសុមនាទេវីនឹងចាស់ខ្លាដោយសមាទិដ្ឋិសម្រេចសកតាគាមិផលតាំងពីក្មេងដូចយាយវិសាខាអញ្ចឹងប៉ុន្តែយាយវិសាខាបានត្រឹមសោតាបានទេអាយុ6ឆ្នាំបានសម្រេចសោតាបានប៉ុន្តែនាងសុមនាទេវីសកតាគាមិផលហើយអនាថបិណ្ឌដែលទៅស្ដាប់ធម៌ព្រឹកល្ងាចនឹងជាឪពុកនឹងក៏បានត្រឹមសោតាបានដែរប៉ុន្តែកូននេះវាទៅជាបានសកតាគេមិផលដោយសារអីពូជរបស់នាងពីអតីតមកនាងសន្សំបានច្រើនហើយដល់ពេលជាតិនឹងនាងមកស្ដាប់ធម៌របស់ព្រះដែលមានពភៈត្រឹមតែមួយគាថាពិចារណាទៅក៏បុណ្យកុសលរបស់នឹងវាគ្រប់វាពេញត្រូវបានសម្រេចសកតាគេមិផលអញ្ចឹងនាងសម្រេចសកតាគេមិផលតាំងពីក្មេងហើយទៅវត្តស្ដាប់ធម៌ជាមួយឪពុកជាប្រចាំអញ្ចឹងញោមនាងសុមនាទេវីទៅស្ដាប់ធម៌ជាមួយឪពុកជាប្រចាំទៅស្ដាប់ធម៌រៀងរាល់ថ្ងៃអញ្ចឹងជូនឪពុកទៅខ្លួនឯងថ្ងៃណាឪពុកមិនបានទៅក៏ខ្លួនឯងទៅដែរហើយជាស្ត្រីណាញោមពេញវ័យកំមុំនៅក្មេងល្អកហើយណោចេះស្ដាប់ធម៌ទេសនាចេះធ្វើបុណ្យដឹងខុសដឹងត្រូវបំរើម្ដាយឪពុកយកចិត្តទុកដាក់ដឹងចាស់ដឹងទុំធម្មតាមនុស្សដែលចាស់ខ្លាដោយសមាទិដ្ឋិអ្នកដែលមានឧបនិស្ស័យពីអតីតមកគឺអញ្ចឹងខុសពីយើងអ្នកមិនមានបញ្ញាចាស់ខ្លាដោយសមាទិដ្ឋិយើងកើតមក8 10ហើយនៅតែលេះលោះអត់តន់ដឹងខុសត្រូវទេប៉ុន្តែអ្នកដែលចាស់ខ្លាដោយសមាទិដ្ឋិខ្ញុំឯងឃើញកូនខ្លះវាកើតមកដឹងក្តីវាស្រឡាញ់លោកវាស្រឡាញ់ព្រះវាចេះគោរពលោកគោរពព្រះវាចូលចិត្តលោកចូលចិត្តព្រះតាំងពីកើតមកអត់ដឹងក្តីនោះដល់ពេលវាកើតមកធំដឹងក្តីចេះនិយាយចេះស្ដីនឹងអរិយាប័ត្ររបស់វាគឺថ្លៃថ្នូរមកវាចេះលើកដៃសាពះម៉ែឲ្យវាមិនដែលចេះប្រើពាក្យសម្ដីកាយវិការអរិយាប័ត្រណាមួយមិនសមរម្យដាក់ម្ដាយដាក់ពុកតាំងតែពីនោះខ្ញុំឃើញក្មេងខ្លះកុំថាដល់ក្មេងតែកើតអាក្មេងខ្លះយើងថាដូច7 3 10 4 10អាខ្លះតែ3 10 4 10ប៉ុន្តែវាចេះដាំបាយចេះបំរើម៉ែបំរើឪយកចិត្តទុកដាក់អត់ចូលចិត្តលេះលោះអត់ចូលចិត្តរំច្រៀងអត់ចូលចិត្តទៅជួបជុំអត់ចូលចិត្តដើរយប់ប្រលប់ជាមួយក្មេងៗដតីទៀតវាគឺវាចាស់ខ្លាដោយចិត្តដោយគំនិតរបស់វាតាំងពីយកការពិតអ្វីដែលវាកើតហើយឲ្យវាកើតចុះបើរឿងដែលវាកើតហើយយើងដោះស្រាយត្រូវចិត្តយើងក៏ដោយមិនត្រូវចិត្តយើងក៏ដោយរៀនឲ្យវាកន្លងហួសឲ្យវាកន្លងហួសខ្លះទៅកុំយកមកត្រាំត្រែងក្នុងសន្តានចិត្តរបស់យើងវាអត់បានអ្វីមកវិញក្រៅអំពីទុក្ខវេទនាផ្លូវចិត្តហើយមនុស្សយើងញោមចំណាំតែកាលណាទុក្ខវេទនាផ្លូវចិត្តកើតឡើងហើយផ្លូវកាយអត់អាចទ្រទ្រង់បានយូរទេចង់យើងដេកសឡុងដេកពូកមិនក៏ផ្លូវកាយនឹងទ្រុឌទ្រោមលឿនជាងអីទាំងអស់បើផ្លូវចិត្តនឹងមិនល្អហើយ។ ចឹងយើងទាំងអស់គ្នាត្រូវគិតខ្លួនយើងមិនបាច់គិតតាអីបើតាល្អមិនអីទេបើតាអញ្ចឹងអីដូចមិនបាច់គិតទេណាយាយយើងគិតផ្លូវយើងសន្សំសេចក្តីល្អធ្វើបុណ្យរក្សាសុខភាពដើម្បីចម្រើនគុណធម៌បន្តទៅមុខទៀតពីព្រោះអីពីព្រោះតាល្អក៏ដោយតាមិនល្អក៏ដោយដូចអាត្មានិយាយមិញហ្នឹងគេយំតែ5នាទីទេគេបើកមើលមុខយើងហើយគេដើរមកផ្ទះវិញគេទុកយើងនៅមួយអាចារ្យយោគាខ្ញុំឯងដែលឃើញប្តីយើងនៅយំមួយភ្លើងរហូតទេដែលឃើញទេអត់ទេបើអញ្ចឹងទេយើងរៀនទទួលយកការពិតខ្លះនៃជីវិតនឹងរៀនទទួលព្រមនៅអ្វីដែលយើងទទួលបានអានឹងសុខហើយបើកចិត្តយើងឲ្យទលាយអញ្ចឹងនឹងកុំកើតទុកច្រើនកុំសៅមងផ្លូវចិត្តច្រើននឹងអ្វីដែលវាត្រូវកើតវាកើតហើយរឿងនៅក្នុងលោកនេះมันមានអ្នកណាកំណត់ដឹងមុនហើយក៏គ្មានអ្នកណាកំណត់គោលដៅជីវិតខ្លួនឯងថាអញត្រូវតែសុខរហូតអញត្រូវតែសើចរហូតអញត្រូវតែញញឹមរហូតអត់បានទេវាអាស្រ័យទៅតាមចរណៈដំណើរនៃការប្រព្រឹត្តបច្ចុប្បន្នបូកផ្សំនឹងកម្មពីអតីតជាពូជរបស់យើងតែដល់ពេលវេលាដែលវិបាកវាត្រូវវិបាកកម្មវាត្រូវឲ្យផលគឺវាឲ្យហ្នឹងហើយវាមិនខុសពីធម្មជាតិនៅជុំវិញខ្លួនយើងទេយើងចង់ឲ្យថ្ងៃបើករហូតបានទេញោមហើយចង់ឲ្យវាបិទរហូតកុំឲ្យវាបើកបានទេចង់ឲ្យភ្លៀងរហូតបានណាចង់ឲ្យកុំឲ្យភ្លៀងរហូតបានណាអត់អាចចង់តាមយើងចង់ទេតែដល់ពេលវាត្រូវវាបើកថ្ងៃវាបើកឯងចង់ឲ្យវាបើកតែដល់ពេលវាបើកវាបើកហ្នឹងមិនមែនរឿងយើងចង់មិនចង់ណាចឹងរឿងគ្រប់យ៉ាងដូចគ្នាជីវិតយើងហ្នឹងកម្មវាត្រូវឲ្យវិបាកពេលណាគឺវាហុចវិបាកពេលហ្នឹងហើយហ្នឹងវាអត់នៅលើយើងកំណត់ទេនៅលើអរិយាបថនៃការប្រព្រឹត្តរបស់យើងពីអតីតជាពូជហើយនឹងពីបច្ចុប្បន្ននេះវាជាហេតុបន្តទៅមុខជាផលបន្តទៀតចឹងយើងប្រឹងចម្រើនគុណធម៌និងសេចក្តីល្អមកលើកជាឧទាហរណ៍ថាសមុទ្រមិនឆ្អែតដោយទឹកមេរៀនជីវិតនឹងមានន័យថាអញ្ចឹងរីឯចិត្តយើងជាសប្បុរសមិនឆ្អែតដោយបុណ្យដោយកុសលប្រាជ្ញាណាស់ញោមយើងជាសប្បុរសនេះដូចអត់ដែលនឿយណាយនឹងសេចក្តីល្អទេមិនអញ្ចឹងណាញោមណាតើញាតញោមរាល់ថ្ងៃមានដែលនឿយណាយទាំងអញដូចធុញទ្រាន់នឹងសិល5ដល់អញដូចធុញទ្រាន់នឹងសិល8ដល់អញដូចធុញធរលោកគ្រូវត្តពីវត្តយើងសំដែងធរទេសនាដល់អញដូចធុញនឹងលោកគ្រូភក្តីទេសរាល់ថ្ងៃដូចធុញដល់ហ្នឹងដែលចឹងហ៎អារម្មណ៍យើងដែលចឹងហ៎អត់ទេគឺមិននឿយណាយមិនឆ្អែតជាមួយនឹងកុសលធម៌និងសេចក្តីល្អប្រកបណាស់អត់ដែលឆ្អែតទេយាយនេះដែលឆ្អែតឯណាបើកូនគេផ្ញើលុយពីរោងចាក់មកមួយខែ20ម៉ឺនកាទៀវមួយចាន12000អត់ហ៊ានស៊ីមកចូលលោកទាំងអស់ហ្នឹងហើយចឹងមានន័យថាវាអត់ចេះឆ្អែតទេនឹងសេចក្តីល្អបើកុសលធម៌នឹងប្រឹងណាស់មួយថ្ងៃមួយថ្ងៃនឹងរូតរះអោហាតជាយាមភ្ញាក់រលឹកនឹកឃើញដឹងខ្លួនសន្សំគុណតម្លៃនៃសេចក្តីល្អចឹងយើងអ្នកប្រព្រឹត្តគុណធម៌និងសេចក្តីល្អជាសប្បុរសនេះគឺមិនឆ្អែតដោយកុសលធម៌ opposite និងអសប្បុរសវិញគឺមិនឆ្អែតដោយអកុសលធម៌ដូចគ្នាថាមិនមានអ្វីជាសរណៈដ៏ប្រសើរស្មើដោយគុណធម៌នៃជីវិតរបស់យើងទេចឹងហើយបានជាសមុទ្រវាមិនឆ្អែតទៅដោយអីញោមសមុទ្រមិនឆ្អែតដោយអីហ៎សមុទ្រមិនឆ្អែតដោយអីដោយទឹកមិនចឹងណាញោមណាអើហើយចិត្តយើងជាសប្បុរសតែងមិនឆ្អែតដោយអីមិនឆ្អែតដោយអីមិនឆ្អែតដោយបុណ្យកុសលមិនអញ្ចឹងណាមិនឆ្អែតដោយធម៌មិនឆ្អែតដោយបុណ្យកុសលចុះដោយចិត្តជាអសប្បុរសមិនឆ្អែតដោយអីដោយអកុសលដូចគ្នាធ្ងន់អ្វីឲ្យប្រសើរស្មើដោយខណ្ឌ5មិនមានទេងងឹតអ្វីឲ្យស្មើនឹងមោហៈហើយនឹងអវិជ្ជាក៏មិនមានដែរហើយស្រេកឃ្លានអ្វីលើលោកនេះឲ្យប្រសើរស្មើនឹងតណ្ហាក៏មិនមានល្អអាក្រក់អ្វីឲ្យប្រសើរស្មើនឹងផ្លូវចិត្តរបស់យើងក៏មិនមានដែរណាញោមហ្នឹងហើយអេអាត្មាតិចថាខុសខ្លួនឯងសេហ្មិញហ្នឹងហើយអឺធនអ្វីស្មើដោយខន្តីមិនមានល្អអាក្រក់អ្វីស្មើដោយផ្លូវចិត្តក៏មិនមានងងឹតអ្វីស្មើដោយមោហៈនិងអវិជ្ជាក៏មិនមានអន្ទាក់អ្វីស្មើដោយលោភៈនិងតណ្ហាដោយលោភៈក៏មិនមានស្រេកឃ្លានអ្វីស្មើដោយតណ្ហាក៏មិនមានដែរធម្មជាតិនៃសមុទ្រគឺមិនឆ្អែតដោយគង្គាមិនឆ្អែតដោយទឹកញោមដែលឃើញសមុទ្រវាឆ្អែតដោយទឹកឯងញោមដែលឃើញសមុទ្រឆ្អែតដោយទឹកឯងអត់ទេហើយអាទឹកភ្លៀងមកក៏អានោះអាញឹមយកអាទឹកពីលើភ្នំដែលវាជ្រាបចាមថ្មមកក៏វាយកអាទឹកហូរពីព្រែកមកក៏វាយក។ អាទឹកពីបឹងមកក៏វាយកអាល្អក់ក៏វាយកអាថ្លាក៏វាយកថាអាស្អីចូលមកក្នុងខ្លួនវាយកទាំងអស់ញោមឃើញចឹងមែនទេញោមវាអត់ដៃចេះឆ្អែតទេវាទទួលបានទាំងអស់ឧបមាមកមេរៀនជីវិតយើងថាមនុស្សយើងបើចេះបើកចិត្តយើងឲ្យដូចជាសមុទ្រយើងសុកហ៎ញោមបើកចិត្តយើងឲ្យទលាយអាណាជេក៏នៅតែអញឹមអាតសើមកក៏នៅតែអញឹមអាម៉ែប្រពន្ធស្លមកត្រូវមាត់ក៏នៅតែអញឹមថាឆ្ងាញ់អាមិនត្រូវមាត់ក៏នៅតែឆ្ងាញ់ឧបេខាចិត្តស្មើស្មើអាឆ្ងាញ់ហ្នឹងមិនឧបេខាចិត្តទេប្រសងព្រះអង្គគ្រប់ព្រះអង្គសម័យយើងឥឡូវនេះឲ្យតែយាយយាយសួរមកពីយាយយាយដែរចេះសួរលោកដេចគុណមិនដែរឆាមកសួរហ្នឹងដេចគុណត្រូវមាត់ទេស្ងោហ្នឹងអូឆ្ងាញ់ណាស់ញោមអើយហ្នឹងខាន់ស្អែកមកទៀតហ្នឹងហ่ะមែនអញ្ចឹងទេបើញោមសួរតាដេចគុណមិនហើយប៉ិនព្រះអង្គវត្តយើងលោកសិតតែដឹងហើយបាអាត្មានិយាយលេងព្រះអង្គខ្លះណាលោកឆ្លើយអញ្ចឹងបើយើងឆ្លើយឲ្យត្រូវមិនហើយដេចគុណម៉ែចង្ហាន់នឹងទោះគាត់ថាឆ្ងាញ់អត់ដេចគុណក៏មិនមែនប្រធានបទសំណួរគាត់សួរតែឆ្ងាញ់ក៏ចម្លើយយើងអត់ឆ្លើយតែឆ្ងាញ់ដែរប្រាប់តែញោមអើយប្របីណាស់ល្មមសំគួរអត់សង្កត់បានតាមធម៌តាមវិន័យអឺនឹងឆ្លើយប៉ុណ្ណឹងប៉ិនមានអញ្ចឹងណាញោមឆ្ងាញ់ណាស់ស្អែកមកទៀតព្រោះអាត្មាជួនកាលភ្លេចខ្លួនដែរហ្នឹងបុកស្វាយមួយត្រីឆ្អើមញោមមកដូចល្អដល់ហើយមើលខែក្រោយអីបើមានស្វាយខ្ចីមកទៀតញោមហ្នឹងអាចឹងអាហ្នឹងគេមិនហៅថាឧបេខាចិត្តទេវាទៅសោមនស្សផ្លូវចិត្តដែលកើតឡើងតាមរយៈរស័កហើយបើអារស័កហ្នឹងវាភ្លុកមិនឆ្ងាញ់វាទោមនស្សផ្លែតបាត់ហើយចឹងអត់ទេព្រះលោកថាដើម្បីឲ្យចិត្តយើងកើតសេចក្តីសុខឲ្យទៅជាឧបេខាចង់អណ្ដាតនឹងភ្លុកឆ្ងាញ់ក៏ដោយមិនឆ្ងាញ់ក៏ដោយនៅកដាលរហូតចឹងសមុទ្រវានៅកដាលរហូតណាញោមឃើញទេវាទទួលយកទាំងអស់ចិត្តយើងគ្រប់គ្នាបើចង់បានសេចក្តីសុខយើងបើកចិត្តយើងឲ្យទលាយចឹងទទួលយកទាំងអស់ប៉ុន្តែសមុទ្រវាទទួលទាំងអស់ក្នុងគណៈហ្នឹងប៉ុន្តែពេលយប់វាចាប់ផ្ដើមរាប់ឲ្យបែងចែកញោមឃើញសមុទ្រវាបែងចែកចឹងមកយប់ហ្នឹងវាបែងចែកហើយវាបែងចែកហ៎អាណាទឹកល្អក់ទៅនៅក្រោមទៅអាថ្លាឡើងមកលើមកដើម្បីឲ្យសភនភាពនឹងវាល្អគេងាយកយគុណគេកើតសោមនស្សអូឥឡូវអាសម្រាមឯងដែលហូរចូលមកណាអាកតិចឈើសបកឈើឥឡូវយើងអត់ទុកឯងកើតទេអញរុញឲ្យឡើងទៅលើទាំងអស់ទុកឯងមកដុំអត់ឲ្យចូលគ្នាទេអាដបងវាទទួលយកទាំងអស់អាសម្រាមហ្នឹងឧបមាបីដូចតិចយើងលឺគេជេរអញ្ចឹងណាលឺគេជេរភ្លាមហ្នឹងអញញឹមទទួលយកដើរចូលក្នុងផ្ទះធ្វើមិនដឹងប៉ិនដល់ពេលយកមកគិតវិមង្សាសមាសង្កបៈត្រេះរេះផ្លែថាអើយាយហ្នឹងជេរអញខុសរឿងថាអាបើជេរខុសរឿងអញទុកទៅអីកវត្តចោលហ្មងទៅកុំទុកបោះចោលដូចសមុទ្រវាទទួលសម្រាមភ្លាមហ្នឹងហើយវាមិនខ្ចីមាត់វាយកទៅទាំងអស់ហ្នឹងប៉ិនដល់ពេលហើយវាយកមកពិចារណាថាអាហ្នឹងវាទុកទៅវាអត់កើតប្រយោជន៍ទេចឹងយើងនាំនេះរុញវាចោលឡើងមកលើអស់កុំឲ្យនៅក្បែរយើងអាណាមិនល្អវាចោលទាំងអស់ប៉ុន្តែអ្វីដែលអាត្មាចង់បញ្ជាក់មានន័យថាអ្វីគ្រប់យ៉ាងដែលចូលមកក្នុងខ្លួនយើងយើងរៀនទទួលយកហើយអាណាដែលមិនមានប្រយោជន៍ដល់ផ្លូវចិត្តដែលមិនចម្រើនដល់សេចក្តីសុខរបស់យើងមិនចម្រើនដល់កុសលយើងរៀនលះបង់វាចោលអស់កំទុកដាប់តនេះញោមតនេះបើទទួលទាំងអស់ចឹងអត់ដែលចេះកើតរឿងទេមនុស្សបើរាល់ថ្ងៃវាអត់ចេះព្រមតាបើចេះព្រមសុខហ่ะឃើញសមុទ្រវាព្រមទទួលវាមិនកើតទុកណាហើយដល់ចិត្តយើងយើងអត់ចេះទទួលព្រមវាមិនបានសេចក្តីសុខមិនចឹងញោមរាល់ថ្ងៃមានដែលព្រមណាឧបមាថាមកសូត្រធម៌មកស្ដាប់ធម៌អាយុ70 80កោសក់អស់លីងស្លៀកពាក់សសិល8នៅវត្តមួយដូចគុណ20 30ឆ្នាំមែនប៉ុន្តែប្តីនៅផ្ទះសាកមានស្រីទៀតមើលព្រមទេព្រមទេញោមព្រមទេហើយអាអត់ចឹងសុកឲ្យទុកអឺចឹងបើដឹងតែទុកដែរមិនព្រមព្រមទទួលទៅលះចោលទៅហ្នឹងហ่ะណាដូចអាសមុទ្រវាទទួលយកទាំងអស់មិញហើយអាណាវាមិនកើតវារុញចោលទាំងអស់ចឹងណាអាហ្នឹងចិត្តយើងកើតបស្សទ្ធិបាមកជាខ្ញុំសាកតាមលោកមើលបើមិនជឿហ្នឹងហើយណាហើយអាអត់ព្រមនឹងមានសុកណាដូចអាត្មាធ្លាប់លើកឧទាហរណ៍មានតាមួយគាត់លក់ដីបានជាង1លានដល់បានជាង1លានចែកឲ្យយាយពាក់កដាលគាត់ពាក់កដាលមិននៅសល់ម្នាក់ជាង50ម៉ឺនមិនចឹងហើយយាយនេះបាន50ម៉ឺនមកជួយកសាងព្រះស្ពាន់លោក120អង្គនឹងចេញយកទាំងអស់ហើយណកទៅកសាងពហិវត្តនេះវត្តនោះសាលាឆាន់កត់ចែកដីដើរធ្វើតែបត់នេះយាយនេះអូអញញឹមសบายចិត្តហ្នឹងហើយដល់ពេលតានេះមានអញ្ចឹងណាបានជាង50មកទិញឡានអាទំនើបមួយហើយសល់ប្រហែលក៏ទិញនាឡិកាទិញខ្សែដៃទិញអីហឺហាតុបតែងខ្លួនស្បែកជើងលេងសិតអា5000អីនឹងអាពាក់ចុះពីឡានមកស្អាតស្អាតនឹងទៅជួបជុំមិត្តភ័ក្ដិគាត់គ្នាគាត់មិនយូរហ្មងស្រាប់ទៅត្រូវស្អីមេងមួយទៀត។ ហើយដល់អញ្ចឹងយាយនេះដឹងទៅប្រាប់កូនណាអូនអើយទៅជួយនិយាយប៉ែឯងតិចឥឡូវហ្នឹងគាត់ត្រូវនាងនោះហើយឥឡូវទៅនៅផ្ទះគេហើយកូនអត់ដែលមកនៅក្បែរម៉ែទេអញ្ចឹងកូននេះទៅអង្វរប៉ាអើយប៉ាណអាណិតម៉ាក់ម៉ាក់ចាស់ហើយបើប៉ាឯងសបាយអីសបាយទៅឲ្យលុយគេទៅហើយមកជុំកូនចៅកុំធ្វើអញ្ចឹងទុកគំរូឲ្យកូនឲ្យចៅតានេះមានស្ដាប់ណាញោមបើវាទៅហើយវាពងអាវែងហើយដល់អញ្ចឹងរឿងពិតហ៎យាយអាត្មាដឹងមកពីគាត់មកយំរៀបរាប់ព្រោះសិនអ្នកធ្វើបន់ព្រោះប៉ាន់កុំនិយាយឈ្មោះគាត់ប៉ាន់បើគាត់ស្ដាប់គាត់ដឹងមានអាណាក្រៅពីអញហ្នឹងហើយបើមិនដឹងរឿងអញ្ចឹងនិយាយមិនកើតហើយដល់ពេលតានេះទៅអង្វរមិនស្ដាប់ដល់មិនស្ដាប់ហៅមកផ្ទះកូនទៅអង្វរមិនក៏មិនមកអាកូនស្រីពៅដែលគាត់ស្រឡាញ់ជាងគេនឹងទៅនិយាយក៏ស្ដាប់កូនពៅលែងចូលដែរកូនពៅនេះបើថាសុំអីប៉ាឲ្យនឹងទាំងអស់ហើយដល់សុំប៉ាកុំឲ្យយកនាងហ្នឹងប៉ាអត់ព្រមហ្នឹងដល់អញ្ចឹងវាអស់ជំរឿហើយតែកូនស្រីពៅទៅនិយាយលែងស្ដាប់ហើយអញ្ចឹងមិនដឹងធ្វើម៉េចយាយនេះទឹកភ្នែកទឹកសបោមកថ្វាយអង្គមព្រះប្រគេនចង្ហាន់អាត្មានឹងមកដល់យំមកក្បាលមកមិនគួរណាសោះដូចគុណឯងមើលលោកគ្រូមើលមិនគួរណាអាតានឹងធ្វើចឹងសោះវាមិនគួរណាសោះវាមិនគួរណាសោះនៅតែអាមិនគួរណាសោះហ្នឹងអាអូយឡាញ់គ្នាណាស់ពីមុនវាមិនគួរណាចំណាស់ហ្នឹងអាចិត្តដាច់ខ្យល់ទៅវិញគ្រប់រៀងខ្លួនហើយវាមិនគួរណាសោះមិនគួរណាសោះនៅតែមិនគួរណាសោះអឺរហូតដល់យូរយូរដល់គាត់មិនសប្បាយចិត្តមែនតែនតាវត្តក៏លែងមកដែរអាលុយវត្ថុប្រមូលផ្សាយវត្ថុមកក៏លែងប្រមូលលែងរវល់ឡើងអស់មកដល់ពេលណបានគាត់ហ្នឹងហើយអ្នកជួយប្រមូលលុយវត្ថុផ្សាយវត្ថុផ្សាយទូទស្សន៍តាំងពីដើមមកហើយនាំគេដើរបនដើរទៀនអីដល់ពេលគាត់មានបញ្ហាទៅមានអាណាដើរនាំគេទៀតហើយដល់ចឹងនៅតែមិនគួរណាសោះចឹងគាត់ណដល់ពេលឈឺធ្ងន់ទៅកូនចេះឲ្យអាត្មាទៅឲ្យធរជាប្រចាំបើស្ដាប់បញ្ចូលទេញោមនេះអារម្មណ៍មកដូលែងនៅខ្លួនហើយដល់អញ្ចឹងចិត្តដាច់ខ្យល់គាត់ចិត្តផុតដង្ហើមដូចថាគាត់ដឹងភ្លើងធាតរបស់គាត់លែងទប់បានហើយគាត់ប្រាប់កូនថាឲ្យទេទៅប៉ាឯងមកអញផ្ដាំចុងក្រោយមួយម៉ាត់ចឹងកូននេះទេទៅប៉ាអើយម៉ាក់មើលទៅបែបអត់នៅទេឥឡូវកូនចៅមកជុំអស់ហើយចាំតែមុខប៉ាទេម៉ាក់ចង់ជួបមុខប៉ាចុងក្រោយហើយតានេះដល់លឺសូរចឹងស្លុតចិត្តដែរប្រពន្ធចឹងទៅក៏ជិះឡានមកវឹងមកដល់លុតជង្គង់ក្បែរប្រពន្ធមិនហើយយាយវាឯងមិនក្នុងខ្លួននឹងហើយមិនហៅខ្ញុំមកចង់ផ្ដាំអីអោនតិចមកឯងអាតានេះអោនតិចទៅកូននេះខំប្រឹងស្ដាប់គ្រប់គ្នាលោកម៉ែផ្ដាំអីក៏អោនតិចមកអាគេបាញ់ហែងធ្វើបាបអញណាស់អាគេបាញ់ហែងធ្វើបាបអញខ្លាំងណាស់ហ្នឹងហើយបានតែមួយម៉ាត់ហ្នឹងដាច់ចោលទៅអើវត្តមកលើករឿងហ្នឹងជាឧទាហរណ៍ឲ្យញោមរៀនពិចារណាថាអាចចឹងចិត្តគាត់ព្រមទេញោមព្រមទេអត់ព្រមតាំងពីមិនទាន់ឈឺរហូតដល់ឈឺរហូតដល់អាចិត្តដាច់ខ្យល់ហើយក៏នៅតែអត់ព្រមដែរហ្នឹងហើយអាចចឹងវាកើតសុខហើយកើតទុកញោមទុកចឹងហើយបានជាមេរៀនជីវិតមួយនឹងមកចង់បញ្ជាក់ឲ្យញាតិញោមរៀនទទួលយកការគឺមិនឆ្អែតដោយអកុសលអសប្បុរសមិនដែលចេះឆ្អែតដោយអកុសលនឹងរីឯយើងជាសប្បុរសមិនឆ្អែតដោយកុសលធម៌តែនឹងដែលព្រះព្រះអង្គសម្ដែងថាសប្បុរសសន្សំសេចក្តីល្អងាយប៉ុន្តែបើឲ្យគាត់ទៅធ្វើរឿងអកុសលធម៌គាត់ធ្វើដោយពិបាករីឯអសប្បុរសពាក្យហ្នឹងញោមធ្លាប់ស្រាប់ប្រសងយើងអាសាទេសហ្នឹងមិនអញ្ចឹងណាញោមណាអាសប្បុរសដូចគ្នាឲ្យវាមកធ្វើបុណ្យវាតឹងណាញោមតឹងណាវាអត់ចេះវាមិនដឹងធ្វើមិនឲ្យសំថានឹងកើតបុណ្យដូចយើងឲ្យមកធ្វើបុណ្យមានន័យថាវាតឹងណាស់លំបាកណាស់ប៉ិនបើឲ្យទៅធ្វើបាបងាយណាស់វាស្រួលអញ្ចឹងមានន័យថាម៉េចមានន័យថាសប្បុរសឲ្យមកសន្សំសេចក្តីល្អងាយឲ្យទៅធ្វើរឿងអាក្រក់ពិបាកបុគ្គលអាក្រក់ឲ្យធ្វើល្អពិបាកឲ្យទៅធ្វើសេចក្តីអាក្រក់វាងាយហ្នឹងដោយសារអីសតិសម្បជញ្ញៈហិរិអោតបៈហ្នឹងវាចងខ្លួនគាត់ជានិច្ចដឹងតែនរកប្រែតនរកប្រែតនរកប្រែតប៉ុន្តែពេលអាក្រក់ហើយអាក្រក់វានៅមួយគ្នាណែពួកម៉ាក់លួចមន់គេមួយអាងាយខ្លែមអឺអឺដល់ទៅទៅនៅ ខ្មោចនឹងតិចចុះញាតញោមមិនរឿងអីត្រូវខ្លាចញោមមើលប្រាប់ពីរបៀបខ្លាចទេមើលខ្លាចរឿងអីញោមមនុស្សយើងកាលណាអាសាសៈបាសាសៈខណ្ឌ5នឹងវារត់ហើយផុតរលត់ហើយម៉ែនិយាយតិចចុះអត់មានអីនៅទៀតទេញាតញោម។ កុំចេះទៅជឿអ្នកខ្លះគេថាស្លាប់ទៅហើយមានព្រលឹងហោះវិលវល់ស្រឡាញ់កូនស្រឡាញ់ចៅអត់ទៅចោលកូនចោលចៅអីនៅព្រលឹងហោះវិលវល់ហ្នឹងអត់ទេញាតិញោមក្នុងកពីដីកាអត់មានអញ្ចឹងទេញោមព្រះអង្គសម្ដែងថាចតិបរិសន្ធិបាទចតិនឹងស្លាប់បរិសន្ធិនឹងកើតមកវិញព្រះអង្គមានបញ្ជាក់ត្រឹមថាចតិបរិសន្ធិស្លាប់ទៅនិយាយជាភាសាសាមញ្ញស្លាប់ភ្លាមកើតភ្លាមប៉ិនគ្រាន់តែថាកើតនឹងវាមិនដឹងថានឹងកើតនៅកន្លែងណាតែប៉ុណ្្នឹងទេវាអត់ដឹងទៅណាមិនដឹងទេណាមិនដឹងទៅទេប្រាក៏មិនដឹងទៅរូបប្រព្រំអរូបប្រព្រំក៏មិនដឹងមកមនុស្សវិញទៀតក៏មិនដឹងទៅអាកតុយ2កតុយ3នោះក៏វាអត់ដឹងវាគ្រាន់តែអត់ដឹងតែប៉ុណ្្នឹងទេប៉ិនត្រង់ដែលថាឲ្យនៅព្រលឹងនឹងវិលវល់ហោះរនេះរនោះអត់មានទេញាតិញោមកុំចេះតែមានជំនឿណាយាយណាញោមអ្នកកំពុងស្ពឺកុំចេះតែមានជំនឿអញ្ចឹងនេះមកនិយាយរឿងខ្លាចខ្មោចនឹងតិចចុះកាលពីតមកបួសហើយថ្មីថ្មីមកនិយាយរឿងជាក់ស្ដែងវត្តលោកតាអនុគុណនៅខាងអង្គរកាវត្តអង្គរកាលោកតាអេមលោកគ្រូចាតិកាវត្តអង្គរកាហើយវត្តលោកមានដាក់ក្តារប្រឈុះសម្រាប់ទុកឲ្យមានបរិស័ទណាស្លាប់មកខ្ចីក្តារប្រឈុះនឹងយកទៅតម្កល់សពហើយលោកយកក្តារប្រឈុះហ្នឹងពេលដែលគេយកទៅដាក់សពហើយលើកតែសពដាក់បូជាទៅព្រោះកាលនោះយើងអត់ទាន់មានមេនចេះទេយើងបូជាដោយគល់ចេកដាក់គល់ចេកដាក់ភ្លើងដាក់ញោមស្រីអាត្មាក៏បូជាគល់ចេកដែរញោមមិនទាន់មានមេនទេអាណយធំបូជានៅនឹងគល់ចេកគ្រាន់ថាមានមឈូសមួយស្អាតអញ្ចឹងទុកសម្រាប់ដាក់តម្កល់សពតាំងនៅពេលមុនបូជាមុនបញ្ចុះអញ្ចឹងពេលដែលគេតាំងហើយដាក់បូជាហើយអីហើយយកមកទុកនៅវត្តវិញនិយាយពេលយកមកទុកនៅវត្តទុកកន្លែងដើមកន្លែងដាក់មឈូសហ្នឹងនៅមុខបលាំងព្រះលើសាលាឆាន់នៃបន្ទប់លោកហ្នឹងនៅជាប់បលាំងព្រះហ្នឹងបន្ទប់គ្រូចាតិកាហ្នឹងហើយមឈូសសពហ្នឹងដាក់នៅក្បែរបលាំងព្រះក្បែរបន្ទប់លោកហ្នឹងវិច័យដន់ហើយមានយាយម្នាក់អាត្មាភ្លេចតែឈ្មោះគាត់ហ្នឹងទៅទៀតអង្គុយរនឹកមិនឃើញគាត់វាឈួតអត់គ្រប់ទឹកឈួតអត់គ្រប់ទឹកល្ងាចហ្នឹងគាត់ចូលមកដេកក្នុងមឈូសហ្នឹងខ្ញុំហើយលោកនោះវាអត់ដឹងរឿងចូលដេកក្នុងមឈូសហ្នឹងហើយក្របចិត្តទៀតញាតិញោមដល់កដាលយប់ឮសុកគាត់វាដេកទៅវាហើដល់ហើឮសុកក្ដុងក្រាំងក្ដុងក្រាំងក្ដុងក្រាំងលោកគ្រូចាតិកានៅឆ្ងល់ចេញមកមើលចុចពិលមកមើលឮសូរសំឡេងអីចេះដល់ចុចទៅស្រាប់តែមឈូសហ្នឹងវារឿងកើគាត់សម្រានទៅវាមិនដឹងប្រមើគាត់ឬក៏ក្តៅគាត់អាម៉េចទៅណាយាយអង្គើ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 គ្រាន់តែកលេចទៅឃើញឈូសអង្គើឲ្យក្ដុងក្រាំងក្ដុងក្រាំងលោកតានេះលោតទម្លាក់ពីលើសាលាមកហ្មងណាញោមនៅអាម៉េចពុតធាំងឯណាឈ្នះទៀតបើលេងមកឈូសហើយ៉ាងនេះហើយញោមខ្លាចនេះមិនមែនខ្លាចតែញោមឯណាញោមដល់តែលោតទម្លាក់ពីលើសាលាមកញោមណាសាលាកពស់ម៉ានក៏អត់មានភ័យខ្លាចយើងតែបាក់ដៃបាក់ជើងអីទេញោមពុតធាំងអត់ឈ្នះទេពេលហ្នឹងកុំទៅរយ៉ាងកេញអីនោះចាលោតទម្លាក់ពីលើសាលាហើយឡើងទៅលើសាលាឆាន់វាយអាកាំងឲ្យលោកតើនផងវាយស្គរផងគេប៉ើលតាំងអាចារ្យតាំងប្រសង់តាំងប្រសក់ហ្នឹងមកពេញវត្តនិយាយពីមកពេញវត្តអីចាំមើលមានខ្មោចអីណាញោមណាមានខ្មោចមែនទេអត់ដល់មកពេញវត្តហើយលោកគ្រូនោះលោកគ្រូចាតិកាចាប់ផ្ដើមហៅលោកហៅប្រសក់អាចារ្យមកវាស្ងាត់ទៅវិញហើយនោះចាប់ផ្ដើមសូត្រធម៌ណែអាត្មាចេញពីបន្ទប់មកមិញប្រឈុះនឹងរើណាច្បាស់ជាយាយនឹងមកតាមមកតាមមិនអស់ចិត្តរឿងប្រឈុះនឹងវាស្អាតចង់មកថែមនៅនឹងទៀតឥឡូវយើងនាំគ្នាសូត្រដោះសូត្រចងយ៉ាងម៉េចអីយ៉ាងម៉េចដាក់អស់ក្បាច់ទៅអង្គណាមានប្រមាណមេដាក់ប៉ុណ្ណឹងមកលោកផងអាចារ្យផងសូត្រអូពាត់ខ្សែសីមាផងអូសផងទាញផងដល់ឲ្យសូត្រទៅគាត់វាដូចរៀងភ្ញាក់អាម៉េចកាន់តែរើភ្ញាក់ឡើងណាញោមរើក្ដុងក្រាំងក្ដុងក្រាំងទៀតសូត្រកាន់តែខ្លាំងឡើងថាពីមុនដល់សកេកម្មេចរូបេគិរិសាខារតដេគាត់រើក្ដុងគេរូបេហើកាន់តែខ្លាំងទៅទៀតញាប់កាន់តែខ្លាំងឡើងលឺកាន់តែខ្លាំងឡើងដល់យាយឯនោះភ្ញាក់ឡើងងើបឈរជ្រងទៅបបោតអាវាហើបអាស្អីកំហមកឈូនឹងទៅតាំងលោកតាអាចារ្យនោះរត់បាស់ដៃបាស់ជើងជាន់ជើងជាន់ដៃគ្នាណាញោមដល់តែមានលោកតាមួយអង្គនោះលោកចាស់ជាងគេលោករត់វាអត់រួចតាមពិតលោកមិនមែនមិនខ្លាចទេបើលោកវាអត់កម្លាំងរត់ឯណារួច ហើយ20ផងអីផងនោះនៅទុនដៃទុនជើងនៅអង្គុយហ្នឹងថ្មឹងនៅហ្នឹងដល់ថ្មឹងទៅក៏លេចទៅលោកមើលឃើញទេតាងាប់យាយឈួតឯនេះវាចូលដេកក្នុងមឈូសហ្នឹងមានខ្មោចមានអីណាបាទលោកតានឹងតាអត់ទេមានខ្មោចឯណាយាយនេះច្បាស់អាត្មាភ្លេចឈ្មោះគាត់ទៅទៀតនោះណាយាយរឿងជាក់ស្ដែងបាននាំគ្នាមកវិញមកញោមឥឡូវមកមើលទៅរកខ្មោចឯណាញោមខ្មោចឯណាមកនៅក្នុង គេចូលចិត្តខឹងច្រើនអត់សូវមានទេ គ្រាន់តែចង់បញ្ជាក់ប្រាប់ញាតិញោម ខ្មែរយើងដឹងទេណានេះខ្មែរនិយាយនៅក្រៅ សក្ខណ្ឌ5នេះវារលត់ហើយវាស្រុកក្រៅរឿងអ្នកអីដែលមកលងញាតិញោមមិនមែនជាអ្នកអត់បញ្ញាទេមកនិយាយមួយទៀតចង់រឿងលោកហ្នឹងកុំឲ្យញោមចេះតែខ្លាចចង់និយាយទេនិយាយពីបនសពហើយគេប្រគេនប្រឡងធម្មតាយើងតែមកបនសពចឹងដឹងតែបានប្រឡងមួយអង្គមួយមួយអង្គមួយមែនញោមដឹងតែគេប្រគេនមួយមួយរបស់ប្រឡងហ្នឹងហើយធម្មតាក្នុងប្រឡងហ្នឹងវាមានតាំងពីទឹកត្រីផងទឹកស៊ីអ៊ីវផងមានស្ករផងមានជ្រុញផងមានកបាត់ផងមានខ្នើយមានកតេលមានមុងមានភួយមានអីគ្រប់សពនៅក្នុងហ្នឹងហើយមានដាក់ត្រីងាទៀតមិនចឹងញោមហីញោមធ្លាប់ឃើញប្រឡងនេះញោមធ្លាប់ហ៎ប្រឡងគេដាក់មកកធុនមានគ្រប់សពហ្នឹងណាអាហ្នឹងគេហៅប្រឡងណាដល់តែប្រគេនលោកធម្មតាវិន័យកិច្ចព្រះអង្គលោកបញ្ញាទៅទុះទៅអីយកកណាត់ពីសពខ្មោចពីអីហ្នឹងឲ្យមួយសប្តាហ៍កន្លងមួយសប្តាហ៍ចាំទៅឆក់ចាំទៅទាញយកមកប្រើអញ្ចឹងមិនទាន់ចែកគ្នាទេបានប្រឡងហ្នឹងហើយយកទៅទុកនៅមុខបលាំងព្រះដុតធូបមួយអាទិត្យក្រោយចាំទៅឆាកយកមកប្រើណាទុកក្នុងឃ្លាំងក្នុងអីដល់តែទុកនៅមុខបលាំងព្រះវាមានអត្រីស័កអត្រីប្រឡាក់ត្រីអីក្នុងហ្នឹងផងយកហើយធម្មតាឆ្មាឯងត្រីប្រឡាក់វាមិនគ្នាញោមញោមមើលសម័យតិចមើលដល់ដុតជាគៀងប្លង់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 នៅក្បែរប្រឡងហ្នឹងដុតធូបហើយនិយាយពីយប់ឡើងឆ្មាវាធំក្លិនត្រីប្រឡាក់នៅក្នុងប្រឡងហ្នឹងហើយដល់ធំក្លិនទាំងឆ្មាទាំងកដុលវាត្បុលចូលទៅក្នុងប្រឡងហ្នឹងញោមក្រោកក្រាក្រោកក្រាក្រោកក្រាលោកនៅក្នុងបន្ទប់ហ្នឹងអញអើយអញគិតតកលំភួយឡើងហ្មងមកហើយមកតាមប្រឡងគាត់ហើយមករើហើយមិនដឹងមានស្អីខ្លះទេគាត់ចង់ដឹងក្នុងប្រឡងនឹងមានស្អីខ្លះនេះមានអាអ្នកនិយាយយ៉ាងនេះណាញោមក៏ដាលយប់ហើយលោកគ្រូក្រាក់គ្រូក្រាក់អត់ហ៊ានចេញទេលោក3 4អង្គទ្រាំបានទេត្រូវតែចេញមកមើលចេញមកឃើញប្រឡងឆ្មាវាទាញអង្គលហើអាឆ្មាប្រប៉ុណ្ណាណីចូលក្នុងហ្នឹងវាទាញវាកាន់អានេះទៅអាប្រឡងហ្នឹងវាហើបន្តិចផងអង្គលរៀងអង្គលអាកធនហ្នឹងបន្តិចផងរត់ចូលក្នុងបន្ទប់អស់អត់មានអ្នកនៅទេអាហ្នឹងនិយាយពីវត្តអាត្មាហ្នឹងញោមនិយាយអាត្មាខ្លួនឯងពងនិយាយនេះដល់តែចូលក្នុងបន្ទប់អាត្មាយករឿងហ្នឹងទៅប្រាប់គ្រូចាតិកាគ្រូចាតិកាថាគ្មានខ្មោចឯណាទេមើលខ្មោចនៅឯណាហើយកាលនោះអាត្មានេះសិអ្នករត់ដែរញោមមែនថានឹងអ្នកថានឹងអត់រត់ឯណារត់ដូចគេដែរនោះពួកមិនតាន់យល់អីញាតិញោមតំបួងអាយុ10ជាងឆ្នាំចេះភ័យខ្លាចចឹងលោកគ្រូចាតិកាលោកថានាំកណាទៅលោកកាន់ពិលមួយទៅចុចទៅមើលទៅមិនឃើញខ្មោចមកឯណាមានតែយាយណាតាណាម្ចាស់ខ្មោចមករើប្រឡងឯណាឆ្មាកដុលវានៅក្នុងហ្នឹងរឿងអីវាមិនលឺសូគ្រូក្រាក់គ្រូក្រាក់អានេះអាត្មាគ្រាន់តែចង់បញ្ជាក់ថាក្រោយពីអាសាសៈបាសាសៈខណ្ឌ5នឹងវាផុតរលត់ហើយវាចប់ហើយគ្រាន់តែចត់តិភ្លាមបដិសន្ធិភ្លាមស្លាប់ភ្លាមកើតភ្លាមក៏ប៉ុន្តែគ្រាន់តែថាកើតនឹងវាមិនកំណត់ថានឹងកើតទៅជាស្អីយើងក៏អត់ដឹងកាលបើយើងសន្សំសេចក្តីល្អបានច្រើនជីវនចិត្តនឹងតោងកុសលនឹងបានច្រើនវាទៅកន្លែងល្អហើយបើសិនជាកម្មជាអកុសលនឹងវាឲ្យផលហ្នឹងកម្មអកុសលនឹងវាច្រើនជាងរៀបនឹងដែកខ្យល់នឹកឃើញទៅរឿងអាក្រក់វាទៅកន្លែងអាក្រក់ផ្សេងតើអត់ទេញោមអាហ្នឹងតែប៉ុណ្្នឹងយើងគ្រាន់តែមិនដឹងទៅកើតនៅកន្លែងណាទេក៏ប៉ុន្តែក្រោយពីស្លាប់ហើយអត់មាននៅព្រលឹងនៅអីហោះម្លងអីញាតញោមអីទៀតទេអត់ទេណាហើយញាតញោមខ្លះឆ្ងល់ទៀតណាអាត្មាធ្លាប់ទេអញ្ចឹងហើយគាត់សួរថាដេគុណណាចុះបើសិនជាស្លាប់ហើយកណាធ្លាប់ឃើញម៉ែកណាមកពយល់សពកណាទៅចង់ហូបសម្លមកសួរមិនវិញយ៉ាងចុះនេះគុណអាត្មាតែមិនទេអានេះអារម្មណ៍ញាតញោមទេមានម៉ែណាមកពយល់សពសុំសម្លមកសួរទៀតអត់ទេអារម្មណ៍ញាតញោមវាដិតជាប់កាលដែលនៅរស់នៅជាមួយម្ដាយធ្លាប់ទៅចូលចិត្តសម្លមកសួរម្ដាយធ្លាប់ទៅចូលចិត្តស្ងោម្ដាយធ្លាប់ទៅចូលចិត្តឆាម្ដាយធ្លាប់ទៅចូលចិត្តចៀនចូលចិត្តអាំង ចឹងការដែលរស់នៅជាមួយគាត់ប្រចាំថ្ងៃហ្នឹងអាដក់នៅអ្វីដែលគាត់ធ្លាប់ធ្វើជាមួយយើងរាប់សិបឆ្នាំមកហើយហ្នឹងដល់តែគាត់ស្លាប់ទៅអាចិត្តយើងនេះវាចេះតែរវើរវាយនឹកឃើញវាគ្មានម៉ែណាមកបញ្យល់សពទេឲ្យតន់អញ្ចឹងណាក្នុងកពីដីកាដូចអត់មានសម្ដែងខ្មោចមកបញ្យល់សពទេអត់មានទេបីដកទាំង110ចប់ហ្នឹងញោមប៉ើងចុះកុំឲ្យថាលោកជារភូតប៉ុន្តែក្នុងតេរោកុដសោតព្រះអង្គមានសម្ដែងញាតប្របាទពំពិសាដែរបាទហ្នឹងមិនខ្មោចទេណាប្រែតទេតាញាតញោមពួកអសុរកាយទេតាមិនជាខ្មោចទេពពួកអសុរកាយពពួកប្រែតដែលញាតប្របាទពំពិសាដែលធ្វើទៀននោះញាតញោមធ្លាប់ស្ដាប់ហ៎ធ្វើទៀនវំសាទស៊ីបាយមុនលោកអីនោះប្រសង់លោកទេសរាល់ខ្ញុំបិណ្ឌញាតញោមធ្លាប់ស្ដាប់ហ៎ហើយកុំយករឿងហ្នឹងមកថាម៉េចបានចោះញាតប្របាទពំពិសាចេះមកយំមកស្រែកឲ្យប្របាទពំពិសាដែលជាញាតហ្នឹងទៅធ្វើបន់ឲ្យម៉េចបានថាអត់មានខ្មោចអាហ្នឹងមិនមែនជាខ្មោចទេពុំមែនជាខ្មោចទេពពួកអសុរកាយពពួកប្រែតពពួកប្រែតបើខ្មោចរឿងផ្សេងញោមនិយាយទៅរឿងព្រលឹងហោះខ្មោចអីណាអាហ្នឹងនិយាយរឿងផ្សេងទៀតណាឥឡូវរឿងខ្លាចខ្មោចប៉ណ្ណឹងចោះឲ្យឈប់ខ្លាចខ្មោចអាម៉េចបាទអាត្មាទៅឲ្យឈប់ខ្លាចខ្មោចអើបើខ្លាចខ្លាចចុះខ្លាចចេះវិញណាញោមណាខ្លាចតែឥឡូវនេះខ្មោចឧបាសិកាបិណ្ឌរុនខ្ញុំខ្លាចតែខ្ញុំចាប់ពីលោកយាយបិណ្ឌរុននេះទៅវាខ្លាចដល់ខ្ញុំឯណាចឹងបើនឹកឃើញតែអះផុតពីលោកយាយបិណ្ឌរុនដឹងតែខ្ញុំឬកូនខ្ញុំដឹងតែចៅខ្ញុំឬប្តីខ្ញុំមិនដឹងតែញាតិខ្ញុំវាអត់ដឹងអីចឹងគង់តែបានអសខជាងមកស្រអាដាក់ចោលពីមុខដូចគ្នាចឹងបើមិនដឹងអីចឹងខ្ញុំខ្លាចអាហ្នឹងខ្ញុំត្រូវខំសន្សំសេចក្តីល្អខំប្រឹងបដិបត្តិប្រតិបត្តិនៅខ្លួនឯងឲ្យបានល្អដើម្បីរួចផុតចាកទុក្ខកុំឲ្យមានអសរហ្នឹងគេដាក់ឲ្យទៀតកាលណាដល់អេកន្តបរមសុខសុខពលកវះនៅទៀតលែងមានគេដាក់អសរហ្នឹងឲ្យហើយបើនៅតែកើតមកទៀតវានៅតែគេដាក់អសរហ្នឹងឲ្យគ្រប់គ្នាទាំងអស់តើនេះញោមហើយអាម៉េចបានលោកថាមិនឲ្យខ្លាចខ្មោចបើដកតាខ្យល់ចេញចូលនឹងចេញផុតអត់មានអីខុសពីលោកយាយបិណ្ឌរុនផងណាមែនញោមដូចគ្នាទាំងអស់ហើយរឿងអីដែលយើងត្រូវខ្លាចត្រូវពិចារណាណាត្រូវពិចារណាហើយលឺសូស្មូតលឺអីព្រះអង្គថាលឺមិនបានទៀតចាក់ស្មូតចាក់អីនឹងអត់បាននេះញាតិញោមកលុំពួយក្នុងផ្ទះបិទអ្នកខ្លះមិនមែនត្រឹមប៉ុណ្្នឹងឯងឃើញឡានគេដឹកមេនដឹកអីមកនោះចូលក្នុងផ្ទះឲ្យកូនឡើងលើផ្ទះឡើងអីអស់ហើយខ្លាចក្រែងលោដឹកមេនកាត់មុខផ្ទះទៅគេមកយកយើងណាហើយយាយខ្លះមិនត្រឹមប៉ុណ្្នឹងទៀតឡើងទៅលើផ្ទះហើយទាញអង្គមួយឆ្នាំងឡានគេចេញផុតបាច់អង្គហ្នឹង1 2 3ទេសេសាមួយអូតោផុតកុំឲ្យងាប់ហ្នឹងមកតាមអញញោមហេខ្លាចងាប់ហ្នឹងមកតាមទៀតណាយាយញោមរឿងសេចក្តីស្លាប់នេះមិនតែចេះតែឆ្លងដូចជំងឺប្រមេះជំងឺស្វាយឯណាញោមហើយបើជំងឺប្រមេះជំងឺស្វាយជំងឺច្រែកស្រែងអីក្រែងលោកវាឆ្លងតាមខ្យល់តាមអីចឹងហើទៅវាឆ្លងណាញោមប៉ុន្តែរឿងសេចក្តីស្លាប់នេះអត់មានឆ្លងដូចជំងឺទេអត់ទេកាលណាបើយើងអស់អាយុហើយលោកសម្ដែងពីសេចក្តីស្លាប់កម្មកយេនមរណៈបើកម្មនឹងវាមកកាត់ផ្ដាច់វាត្រូវតែស្លាប់បញ្ញកយេនមរណៈបើបុតនឹងវាអស់ហើយវាត្រូវតែស្លាប់អាយុកយេនមរណៈបើអាយុនឹងវាអស់ហើយក៏វាត្រូវតែស្លាប់កាលមរណៈអកាលមរណៈជួនកាលស្លាប់ទៅតាមកាលជួនកាលស្លាប់មិនត្រូវទៅតាមកាលអាម៉េចទៅបញ្ញកយេនមរណៈអាម៉េចទៅអាយុកយេនមរណៈអាម៉េចទៅកម្មកយេនមរណៈអាកម្មកយេនមរណៈញោមឃើញសពថ្ងៃឡើងលើចុងដងធ្លាក់ចុងដងមកស្លាប់ចុះទៅងូតទឹកដកផលិតលងនឹងទឹកនឹងស្លាប់ដើរតាមផ្លូវគឺកាប់3 4បថៅស្លាប់ទៅដើរទៅគេបាញ់3 4គ្រាប់ស្លាប់ទៅអានេះអាត្មានិយាយរឿងចំអញ្ចឹងខ្លាចកែលោកមានគ្រួសារខ្លះមានបញ្ហាអញ្ចឹងដែរកុំថាអន់ចិត្តនឹងលោកនិយាយសម្ដៅអត់ទេមកចង់និយាយពីកម្មវាមកកាត់ផ្ដាច់ជួនកាលគេសម្លាប់ជួនកាលធ្លាក់ចុងដងជួនកាលលងទឹកជួនកាលឡានកិនគ្រោះថ្នាក់ចរាចរណ៍អាហ្នឹងគេឲ្យឈ្មោះថាកម្មមកកាត់ផ្ដាច់អាម៉េចទៅកម្មមកកាត់ផ្ដាច់ហ្នឹងមកពីអតីតមកយើងសន្សំអាកម្មហ្នឹងបានមកបច្ចុប្បន្ននេះយើងទទួលអាហ្នឹងតើណែញោមឧទាហរណ៍តហេតុអីបានយើងត្រូវធ្លាក់ចុងដងឬធ្លាក់ចុងថ្នោតស្លាប់មកពីអនាគតជាតិមកនោះញោមដឹងថាម៉េចទេមកពីយើងពីអនាគតជាតិមកនោះធ្លាប់យកគេទាំងពូជទៅមកយកមកវាថាខ្ជិលកាច់កអញទម្លាក់បោកជាមួយដើមថ្នោតនឹងទម្លាក់មកក្រោមហ្មងចាំមករើសនៅក្រោមណាញោម ដល់បច្ចុប្បន្ននេះវាត្រូវធ្លាក់ដាំកទម្លាក់មកក្រោមស្លាប់ដូចគ្នាយ៉ាងដែរ។ ហោអាអ្នកកាប់គេ3 4បថៅស្លាប់ ជាតិនេះគេកាប់យើង3 4បថៅស្លាប់វិញ វាអត់ខុសគ្នាទេញោម។ អាហ្នឹងគេឲ្យឈ្មោះថាកម្មកយេនវរណៈ ស្លាប់ដោយសារកម្មហ្នឹងវាមកកាត់ផ្ដាច់ បើកម្មហ្នឹងវាមកកាត់ផ្ដាច់។ ចោះដល់បញ្ញកយេនមរណៈ ស្លាប់ដល់អស់បុណ្យ។ អាស្លាប់ដល់អស់បុណ្យនេះទៅធូរណាយាយ ជួនកាលសម្រានស្លាប់នឹងសម្រានក្នុងខ្នើយនឹងហ្មង អត់មានរឿងអីសោះ។ ម៉ែឯងសម្រានមកយប់ ព្រលឹមឡើងរឹងស្រោកបាត់ហ៎ ឪសម្រានមកយប់ ព្រលឹមឡើងរឹងស្រោកបាត់ហើយ ទៅធូរអត់ពិបាកសឹងសោះ។ ហើយបើទៅធូរអញ្ចឹងចង់ទៅឯង ខ្ញុំចង់ហ៎ ចង់ទៀតមិញ ឬសូតែខ្លាច ឥឡូវស្អាចង់ទៅ ស្រាប់ឲ្យតាន់សិនមុនឆ្លើយញោមហ្នឹងហើយ។ អាហ្នឹងគេឲ្យឈ្មោះថាបញ្ញកយេនមរណៈ វាស្លាប់ដល់អស់បុណ្យ។ អមួយទៀតអាយុកយេនមរណៈ ស្លាប់ដល់អស់អាយុ។ អាស្លាប់ដល់អស់អាយុនេះ ញោមចង់រត់ទៅកន្លែងណាក៏អត់រួចដែរញោម ទៅទីណាក៏អត់ឲ្យរួចដែរ។ បើអាយុហ្នឹងវាត្រូវអស់ គឺត្រូវតែស្លាប់ រត់ទៅណាក៏អត់រួច។ ម៉ានិយាយរឿងយាយតាពីរនាក់ណា ហើយមេឃចង់សៃតែភ្លៀងឯងយាយណា ប៉ុន្តែកំភៃញោម បើភ្លៀងនោះមិនសទឹកញោមទេ មិនសទឹកអាត្មាទេ សទឹកញោមអ្នកនៅក្រៅឯនោះទេ។ ម៉ានិយាយរឿងស្លាប់ដែលអស់អាយុ តែអាយុនឹងវាអស់ហើយ រត់ទៅណាក៏មួយដែរ។ ម៉ានិយាយរឿងយាយតាពីរនាក់ គាត់រស់នៅជាមួយគ្នាជាសុខ ប៉ុន្តែក្រញោម រស៊ីមិនឡើង ក្រដូចជាឧបាសិកាបិណ្ឌរុនអញ្ចឹង។ តាមដែលអាត្មាដឹងមក គ្រួសារគាត់កំសត់ណាស់ញោម ហើយលោកយាយឧបាសិកាបិណ្ឌរុនមិនត្រឹមតែកំសត់អញ្ចឹង គាត់ដឹងថាខ្លួនគាត់កំសត់អញ្ចឹងហើយ បច្ចុប្បន្ននេះមកពីផលអតីតឲ្យគាត់បច្ចុប្បន្នមកកំសត់អញ្ចឹង ចឹងក៏ដឹងថាគាត់បានមកមនុស្សហើយ ទោះបីជាកំសត់ជាតិនឹងក៏ដោយ គាត់យល់ថាមកល្ងិត តែគាត់មិនឲ្យទៅវិញល្ងិតទៀតទេ គាត់ចង់ទៅវិញភ្លឺ។ មកល្ងិត គាត់ចង់ទៅវិញភ្លឺ ចឹងឥឡូវនេះគាត់ទៅវិញប្រកាសជាភ្លឺហើយ ពេលព្រោះតាមដែលអាត្មាដឹង ព្រះអង្គពគ្រូចាតិកា ព្រះអង្គប្រាប់តើលោកយាយឧបាសិកាបិណ្ឌរុន គាត់ធ្វើសេចក្តីល្អពេញមួយជីវិតរបស់គាត់ គ្រាន់តែទៅបំរើលោកជាង10ឆ្នាំហើយ ដាំទឹកក្តៅទឹកត្រជាក់ ចង្ហាន់វ៉ាន់ជន់ប្រគេនលោកនៅវត្ត ត្មងសំណាក់ធរនៅវត្ត រៀនធរនៅវត្ត អប់រំចិត្តសុំសិលរក្សាសិលជាង10ឆ្នាំហើយ។ ចឹងគាត់កើតមកក៏ដឹងតែខ្លួនគាត់ក្រ មកនឹងវាល្ងិតហើយ ចឹងគាត់ទៅវិញអត់ចង់ល្ងិតទៀតទេ។ ព្រះអង្គសម្ដែងពីបុគ្គល4ពួកនោះ មកភ្លឺទៅវិញភ្លឺ មកល្ងិតទៅវិញល្ងិត ប៉ិនកុំឲ្យមកល្ងិតទៅវិញភ្លឺ មកភ្លឺទៅវិញល្ងិត វាមាន4ពួកហ្នឹង។ ចឹងឥឡូវនេះក៏ដឹងតែគាត់មកល្ងិត ប៉ុន្តែគាត់ទៅវិញគាត់មិនចង់ល្ងិតទៀតទេ ឥឡូវគាត់ទៅវិញច្បាស់ជាភ្លឺ។ បច្ចុប្បន្ននេះគាត់ក្រ ប៉ុន្តែអនាគតជាតិមិនក្រទេ ពុំមែនក្រទេ ទៅអនាគតជាតិបើមកមនុស្សទៀត មិនមែនពាក់កវលមកតឡឹងដូចគាត់ជាតិហ្នឹងទេណាញោមណា មិនមែនមកជីទេ អាចឡើង10 20តឡឹងអីនោះ។ ចឹងកូនរកគ្រូទាយតាមមកម៉ែឲ្យហើយកុំជំនឿអញ្ចឹងណាញោមណា។ មកនិយាយនេះមិនមែនឲ្យទៅធ្វើអញ្ចឹងទេ ព្រោះមានកូនខ្លះចឹងញោម នៅជំនឿអញ្ចឹងទៀត ម្ដាយស្លាប់ហើយ កាលម៉ែនៅរស់ ឪនៅរស់ មិនខំប្រឹងចិញ្ចឹមទំនុកម្រងបីបាច់ថែរក្សាទេ ដល់ស្លាប់ហើយនឹងបានខំប្រឹងយំសោកបោកទួយ ហើយរកគ្រូទាយ រកម្ដាយរកឪពុក អត់ទេញោម កុំអញ្ចឹង។ សំខាន់បំផុតម្ដាយឪពុកនៅរស់រៀនមានជីវិតហ្នឹង យើងត្រូវខំ ហើយដល់តែគាត់ស្លាប់អញ្ចឹង អ្វីដែលយើងត្រូវខំគឺធ្វើបុណ្យធ្វើកុសលឧទ្ទិសជូនទៅដល់លោក បើធ្វើបុណ្យធ្វើកុសលឧទ្ទិសជូនទៅដល់លោក ហើយជាពិសេសថែរក្សាកេរ្តិ៍ឈ្មោះកិត្តិយសរបស់អ្នកម្ដាយ។ កាលម្ដាយនៅរស់ គាត់ជាមនុស្សល្អយ៉ាងម៉េច អ្នកចិត្តខាងគេស្រឡាញ់ គេគោរព គេឲ្យតម្លៃគាត់យ៉ាងម៉េច យើងជាកូនគាត់ត្រូវថែរក្សាតម្លៃនឹងដូចគ្នា ព្រោះថែរក្សាតម្លៃនឹងដូចគ្នា។ នេះមកនិយាយរឿងនេះចោះឲ្យចប់រឿងនេះ យាយតាពីរអ្នកនឹងក្រ និយាយពីអស់អាយុគឺចប់ហើយ រត់ទៅណាក៏មិនរួចដែរ។ ដល់តែក្រ ថ្ងៃមួយយាយគាត់ទ្រាំបាន តោះចិត្តតិចផង គាត់ថាឲ្យឌីលតា អញតាំងពីយកអតបិឯងមក គ្មានសល់អីក្រៅពីខោខ្លីមួយហ្នឹងទេ នៅជាមួយគ្នាមួយជីវិតហើយ គ្មានរកស៊ីបានប្រយោជន៍ការអីសោះ នៅនាំមកប្រទើស។ តាឮសូពាក្យហ្នឹងខឹងតើងមក ខឹងតើងតូចចិត្តញោម ដើរបដើស្រក់ទឹកភ្នែកបដើ ខឹងយាយ នៅជាមួយគ្នាមួយជីវិតហើយ មិនគួរណាជីវិតចុងក្រោយឮសូពាក្យហ្នឹង។ ដល់អញ្ចឹងទៅសម្រានក្រោមដើមឈើមួយធំណា មលុបទៅឆឹងទៅឆៃ សម្រានហើយកងថ្ងា កងថ្ងាឲ្យមាត់ពូល អោអរុកអរិយអ្នកតា ប្រសិនជាវត្ថុស័ក្តិសិទ្ធិមានមែន រុក្ខទេវតាថែរក្សានៅដើមឈើនេះ ប្រសិនបើស័ក្តិសិទ្ធិមែន មុននឹងខ្ញុំដាច់ខ្យល់ សូមឲ្យខ្ញុំរស់នៅសូម្បីតែមួយថ្ងៃក៏ខ្ញុំអស់ចិត្តដែរ ឲ្យតែបានរស់នៅសុខសប្បាយ ស្គាល់មាសស្គាល់ពេជ្រគេតែមួយថ្ងៃក៏អស់ចិត្តដែរ។ ទេពតាលើសូពាក្យហ្នឹង រុក្ខទេវតាពេលគាត់សម្រានលោកមកពយល់សពតណែតា ឥឡូវតាឯងកំភៃណា តាឯងកំភៃ ឥឡូវតាឯងតកោះកំណប់នៅកន្លែងនេះ កន្លែងនេះ យកមកពីងហើយបានកំណប់នឹងហើយ យើងផ្ដាំណា តាឯងក្រោយពីបានកំណប់នឹងហើយ តាអាចរស់បានតែមួយអាទិត្យទៀតទេ។ ទេពតាគេផ្ដាំអញ្ចឹងណាញោម រស់បានតែមួយអាទិត្យទៀតទេណា។ ហើយខ្ញុំសូមផ្ដាំផង ទ្របនេះពាក់កដាលតែឯងចាយសបាយរីករាយចោះ ហើយពាក់កដាលទៀតគេឲ្យយកទៅណាញោម? ទាយមើល ហា យកធ្វើបន់សាធុហី ទាយត្រូវទៀតណាញោម។ ពាក់កដាលទៀតគេឲ្យយកទៅធ្វើបន់ ក៏យកធ្វើបន់ ប៉ុន្តែមនុស្សយើងណាញោម កាលពីមិនទាន់មានលុយវាចិត្តផ្សេង ដល់មានលុយវាចិត្តផ្សេងញោម។ កាលមិនទាន់បានលុយចេះនឹកនាបន់ទានណា ដល់ទៅពេលដេកវេលានៅកន្លែងស្រួលសបាយក្អាកក្អាយរីករាយ មានឡានជិះ មានខ្ញុំមើស្វែងស្រាំ មានលុយចាយមកអស់ មាននឹកឃើញបន់ឯណា គិតតែពីសបាយ មែនមែនយកមួយថ្ងៃមួយថ្ងៃ គិតតែផឹកស៊ីស្រីញីអូនបងសបាយក្អាកក្អាយរីករាយ។ តាបានលុយមកសបាយដោយតាទៅ យាយសបាយដោយយាយទៅ គិតតែពីសបាយក្អាកក្អាយរីករាយ ផ្លេចនឹកឃើញរឿងធ្វើបន់។ ដល់ថ្ងៃទី7ហើយបាននឹកឃើញ តាចាប់ដើមស្រក់ទឹកភ្នែកហ្មង អូយាយយាយយាយណែ គេឲ្យទ្របមកហ្នឹង គេឲ្យខ្ញុំយកទៅធ្វើបន់ខ្លះសបាយខ្លះ ឥឡូវគិតតែសបាយ ដល់ថ្ងៃស្លាប់ទៅហើយអត់បានធ្វើបន់ផង។ យាយគាត់ថារមកគាត់ថា ចុះអាងាប់នឹងវាមិនខ្លាំងអីជាងខ្ញុំ មានលុយប៉ុណ្ណឹងទៅហើយ ទៅភ័យអីរឿងស្លាប់ហ្នឹង? អីយាយគាត់ប្រកែយ៉ាងទៀតណាញោម។ ហើយដឹងយាយគាត់មានវិធីសាស្ត្រអីទេ? គាត់ថាកុំទៅភ័យ មកលុយម្លឹងម្លឹងទៅហើយ ទៅភ័យអីស្លាប់ ស្លាប់នឹងមានអីធំអីជាងយើង? សំខាន់យើងមានលុយនេះ យើងចង់ឲ្យខ្មោចកិនម្សៅក៏បានដែរ។ ហីយាយគាត់និយាយចឹងទៀតណាញោម។ ចឹងគាត់ថាកុំភ័យ តែឯងកុំភ័យ។ គាត់ប្រាប់ជាងឈើឲ្យកាត់ឈើគីបធំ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 ជាប្រទះប្រទះមក ពឹងអ្នកមានកម្លាំងអាឈើនឹងជាប្រទះប្រទះ ហើយឲ្យវាយជាឡាំងមួយធំញោម ឡាំងមួយធំ ហើយក៏ដាក់អង្គ ដាក់កាទៀល ដាក់ខ្នើយ ដាក់ស្រូវ ដាក់ឆ្នាំង ដាក់ចានក្នុងឡាំងហ្នឹង ហើយគាត់ដាក់តាក្នុងហ្នឹង គាត់វាយតាផ្ចិតឡាំងហ្នឹងវិញ ហើយគាត់ទម្លាក់ចូលក្នុងទឹកសមុទ្រ។ គាត់សង្ឃឹមតែចាំថ្ងៃទី8 ថ្ងៃទី9 ចាំលើកមកញោម។ ហើយមើលទៅលើកមកនៅតាដែរអីក៏មិនញោមហ៎ ហា ដល់ទៅពេលវាយឡាំងវាយអីហើយ ដាក់តាក្នុងនឹង ដាក់ឆ្នាំង ដាក់អង្គ ដាក់ចក្រី ដាក់ប្រហុកអីក្នុងនឹង ហើយទម្លាក់តាចូលក្នុងសមុទ្រ ដាក់ខ្សែពួរចងផ្អោបជាមួយឡាំងនឹងសនុកលើកមកវិញ។ ដល់ទម្លាក់ចូលសមុទ្រទៅ ឯអាឡ័យសបាយទ្របនេះផង យាយផ្លេចតាបាត់ អាឡ័យទៅសបាយរឿងទ្របនឹង។